ជម្រាបសួរប្រិយមិត្តនៅក្នុង Facebook ទាំងអស់ជាទីគោរពស្វាគមន៍ការវិលមកជួបគ្នាសាជាថ្មីនៅក្នុងកម្មវិធីផ្សាយផ្ទាល់របស់ខ្ញុំនាម៉ោង9យប់ម៉ោងនៅក្នុងប្រទេសកម្ពុជាស្វាគមន៍ប្រិយមិត្តដំបូងគេបំផុតគឺផាត់រីលីនិងកឹមសុធាដែនវ៉ាន់បាទគីមកាច់ឋានគង់សុករតដាសុជាតិចន្ទាស្រីស្នំវារបុតវាវវារវុតខេនសុខាសម្រៈកាយាសម្រៈកាយបាទលៀងហៈនិងរិទ្ធិសំទុះអ្នកមានគុណព្រមទាំងប្រិយមិត្តហើយជាច្រើនរូបដទៃទៀតអាម៉ាត់តូចដែលកំពុងតាមដានទស្សនាការផ្សាយផ្ទាល់របស់ខ្ញុំនាម៉ោង9យប់ម៉ោងនៅក្នុងប្រទេសកម្ពុជាជាបឋមខ្ញុំសូមណែនាំរបៀបវារៈជជែកនៅថ្ងៃនេះដូចតទៅទី1គឺបង្ហាញប្រធានបទផលលឿនទី2បកស្រាយប្រធានបទទី3សំណួរចម្លើយនិងផ្សេងផ្សេងបន្ទាប់មកនឹងឈានចូលទៅដល់ប្រធានបទជាបន្តបន្ទាប់នៃរបៀបវារៈនេះប្រិយមិត្ត Share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នែកកំណត់ទៅដល់ទីនោះការផ្លាស់ប្ដូរផ្នែកកំណត់ទៅដល់ទីណាលៀងហាក់ការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណានាងសុគន្ធហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សូនតារាកើនបញ្ញាស្ដាប់ខឹមវាសនាកើតខួរក្បាលឌីសសូនមិត្តណាស្ដាប់ហ៊ុនសែនកើតរុកចិត្តទូរទស្សន៍សូនតារាស្រាតខោជន់ប្រាច់ការផ្លាស់ប្ដូរផ្នែកកំណត់ប្រធានបទថ្ងៃនេះមាន2សំខាន់សំខាន់អេលេណាខ្មែរទី1មានចំណងជើងថាកំហុសនោណាគ្រាន់តែឃើញសម្ដេចផុសរូបខមិនយកចិត្តអាចคลายជាជនក្បត់ចិត្តកំដរនិងអង្អែលខ្នងជនផ្ដាច់ការប្រធានបទទី2កតញ្ញូម្ដាយក្មេកហ៊ុនសែននិងម្ដាយក្មេកសំរៀងស៊ីជំនន់ទឹកភ្នែកគ្រូសាខ្មែរក្នុងរបបហ៊ុនសែននេះគឺជាប្រធានបទទី2អញ្ចឹងប្រិយមិត្តសាជាថ្មីម្ដងទៀត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាស្រាត់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់កំណត់ហងសវណ្ណរីមានគ្រឿងខ្លែង2ថ្ងៃនេះមុននឹងចូលទៅដល់ប្រធានបទ2សំខាន់កំទុចប្រធានបទទី1ចំហាយកាលពីម្សិលមិញដែលបងប្អូន CPP នៅសល់ចំហាយជេនិងនៅសល់ភាពងងឹតមើលមិនឃើញពិភពលោកហើយគាត់បានបញ្ចេញនៅទស្សនៈយល់ច្រឡំដែលខ្ញុំធ្លាប់បានលើកជាច្រើនសារមកហើយម៉ារីយ៉ាទេអ្វីទៅដែលហៅថាទស្សនៈយល់ច្រឡំផាន់ដារ៉ាគឺយល់ច្រឡំថាមេដឹកនាំជាអ្នកមានគុណហើយយល់ច្រឡំថាមេដឹកនាំគ
គឺជាទេវតាអតិទេពដែលមិនអាចប៉ះពាល់បានហើយយល់ច្រឡំថាប្រទេសដែលមានសន្តិភាពនិងការអភិវឌ្ឍគឺជាប្រទេសដែលប្រឆាំងទៅនឹងការផ្លាស់ប្ដូរហើយពួកគាត់យល់ច្រឡំថាប្រទេសកម្ពុជាគឺមិនមែនជាកម្មសិទ្ធិរបស់ប្រជាជនកម្ពុជាឡើយហើយពួកគេមើលមិនឃើញថានៅលើពិភពលោកយើងនេះមានតែប្រទេសដែលមានការផ្លាស់ប្ដូរមេដឹកនាំដោយខោទឹកនោមកូនក្មេងទេដែលជាប្រទេសមហាអំណាចសេដ្ឋកិច្ចជឿនលឿនហើយធនធានមនុស្សនៅក្នុងប្រទេសដែលមានការផ្លាស់ប្ដូរមេដឹកនាំដោយទឹកនោមកូនក្មេងនោះគឺជាប្រទេសដែលគ្រប់គ្រងផែនដីបច្ចុប្បន្នអានឹងគឺមតិយល់ច្រឡំខ្ញុំនិយាយយ៉ាងដូចនោះខ្ញុំចង់បញ្ជាក់ថាមេដឹកនាំគ្មានគុណទេមេដឹកនាំមានតែ4ចំណុចតែប៉ុណ្ណោះទី1ធ្វើល្អគឺយើងគោរពស្រឡាញ់សរសើរប៉ុន្តែនៅតែมันអាចយកប្រទេសមួយទាំងមូលស្ថិតនៅក្រោមអំណាចនៃមនុស្សម្នាក់ដដែលទី2បើធ្វើមិនល្អណែគឺគេបណ្ដឹងចេញទី3បើធ្វើខុសមានទោសទី4បើធ្វើល្អគេរើសមួយណាល្អជាងព្រៃចមិត្តមេដឹកនាំនៅលើសកលលោកមានប៉ុណ្ណឹងគាត់កម្ពុជាមិនមែនជារបបកាលពី1000ឆ្នាំមុនដូចនៅសាមកុកទឹកដីជារបស់រាជវង្សឬក៏របស់ក្រុមគ្រួសារណាមួយដែលបន្តតកូលបន្តពូជហើយទាំងអស់ត្រូវស្មោះស្ម័គ្របដូរជីវិតបង្ហូរឈាមដោយសារគ្រួសារទេអត់ទេអានឹងសម័យឥឡូវគឺប្រជាធិបតេយ្យអញ្ចឹងមានតែ4នឹងទេគឺមេដឹកនាំដែលល្អណាគេសរសើរហើយទី1ទី2មេដឹកនាំដែលល្អគេរើសណាដែលល្អជាងទី3មេដឹកនាំដែលអន់គេបដូរចេញទី4មេដឹកនាំធ្វើខុសត្រូវមានទោសនៅលើសកលលោកមានតែប៉ុណ្ណឹងអត់មានគុណទេណាសក្រវាឯងខ្ញុំឆ្លើយទៅនឹងដែលខ្ញុំរំលឹកនៅទស្សនៈនេះឡើងវិញដោយឆ្លើយទៅនឹងសំណួររបស់បងប្អូន CPP ដែលខមមិនណានៅលើទំព័រ Facebook របស់ខ្ញុំកាលពីខ្ញុំផុសរូបទទួលឌីប្លូមនៃភាសាបារាំងដែលចេញដោយក្រសួងអប់រំបារាំងនោះថាឯងបានរៀនសូត្រចេះដឹងនៅស្រុកខ្មែរដោយសារសម្ដេចហេតុអីបានជាឯងរមិលគុណសម្ដេចអានឹងខ្ញុំឆ្លើយអំបញ្ញមិញតាមរយៈបច្ចេកទេសណាអំបញ្ញមិញនេះប៉ុន្តែចម្លើយដែលខ្ញុំបានឆ្លើយនេះមិនបញ្ញុលទេព្រោះបញ្ញុលវាវែងសម្រាប់យកមកនិយាយនៅក្នុងការផ្សាយផ្ទាល់ Lunar Theory ខ្ញុំសួរគាត់ថានៅក្នុងប្រវត្តិសាស្ត្រមនុស្សជាតិអ្នកប្រាជ្ញនិងទស្សនវិទូជាច្រើនត្រូវបានជន់ផ្ដាច់ការយកទៅសម្លាប់ដោយសារតែពួកគេមានគំនិតមិនបម្រើឬក៏ផ្ទុយអំពីពួកជន់ផ្ដាច់ការហើយទ្រឹស្ដីរបស់អ្នកប្រាជ្ញទាំងនោះបានคลายទៅជីវិតជាសាសទំនើបបម្រើមនុស្សជាតិរហូតមកដល់បច្ចុប្បន្នសំណួរតើអ្នកប្រាជ្ញនៅក្នុងប្រវត្តិសាស្ត្រដែលត្រូវពួកជនផ្ដាច់ការយកទៅសម្លាប់ចំណេះដឹងរបស់គេគឺដោយសារតែពួកជនផ្ដាច់ការនោះ
ដឹកនាំប្រទេសឬក៏ដោយសារតែពួកគេរស់នៅក្នុងរបបកាប់សម្លាប់តើអ្នកប្រាជ្ញនិងដែលមានចំណេះដឹងខ្ពស់ខ្ពស់ដែលត្រូវបានគេយកទៅសម្លាប់នោះត្រូវដឹងគុណរបបសាហាវព្រៃផ្សៃនោះដែរទេមកដល់ទៅនេះគាត់ឆ្លើយអត់ចេញអានឹងគឺមួយវគ្គទុកឲ្យបងប្អូនឆ្លើយទៅណាបើសិនជាត្រូវដឹងគុណអ្នកវិទ្យាសាស្ត្រអ្នកប្រាជ្ញដូចជាពិសេសណាត្រូវហ៊ីតលែរដេញតាមសម្លាប់ដូចជាណែអាញ់ស្តាញអាញ់ស្តាញហ៊ីតលែរដេញតាមសម្លាប់ក៏រត់ភៀសខ្លួនទៅដល់អាមេរិកបើសិនជាណាហ៊ីតលែរអត់ដេញតាមសម្លាប់អាញ់ស្តាញម្លេះគាត់រស់នៅអាឡម៉ង់នេះសំណួរសួរថាតើអាញ់ស្តាញត្រូវដឹងគុណអ៊ីតាលីដែរឬទេអញ្ចឹងប្រិយមិត្តដែលខ្ញុំលើកឡើងអបាញ់មិញនេះគឺដោយសារតែពួកគេងងឹតមើលមិនឃើញពិភពលោកយ៉ាងដូច្នោះគ្រឿងខ្លែងទី2ប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាស្រាត់ខោជន់ប្រដាកាផ្លាស់ប្ដូរផ្នត់កំណត់ដារ៉ាឡាវនិងបងសុជាតិមានថ្ងៃនេះខ្ញុំបានផុសអត្ថបទមួយខ្ញុំមើលដឹងមុនថាសម្ដេចតេជោមិនទៅកូរ៉េទេនៃការប្រជុំអាស៊ានបូក1ដែលដឹកនាំដោយប្រយុទ្ធច័ន្ទឧចាប្រទេសថៃណាបូរ៉ាប្តីអ៊ុនរីប៉ុន្តែហេតុអីបានជាខ្ញុំអត់និយាយខ្ញុំមើលដឹងនេះមិនមែនមានន័យថាខ្ញុំមើលច្បាស់ 100% ទេប៉ុន្តែដោយខ្ញុំយោងលើហេតុផល3យ៉ាងហើយការដែលខ្ញុំដឹងថាហ៊ុនសែនមិនទៅប្រជុំនៅកូរ៉េនេះគឺអត់មានអ្វីពាក់ព័ន្ធជាមួយនឹងម្ដាយក្មេករបស់គាត់មានជំងឺជាតម្ងន់ឡើយកាត់អត់មានប៉ះពាល់ទេហេតុផលនេះបានទី1ហេតុនេះបានខ្ញុំអត់លើកយកមកវិភាគប៉ុន្តែខ្ញុំបានឆ្លើយសារបងប្អូនមួយចំនួនមានជាសាក្សីបងប្អូនមួយចំនួនដែលគាត់បានផ្ញើសារមកខ្ញុំអំពីការចូលរួមនៅកូរ៉េហើយខ្ញុំបានឆ្លើយទៅគាត់ដោយលក្ខណៈឯកជនថាខ្ញុំជឿថា 80% បងប្អូនណាដែលទទួលបានសារខ្ញុំគឺសម្ដេចមិនបានទៅកូរ៉េទេណាសុភីអានីសានគឺខ្ញុំឆ្លើយសារនេះទៅកាន់អ្នកដែលសួរខ្ញុំមិនក្រោម5អ្នកទេប៉ុន្តែហេតុអីបានជាខ្ញុំអត់និយាយពីព្រោះខ្ញុំមិនចង់ឲ្យប៉ះពាល់វាយប្រហារស្មារតីដល់បងប្អូនមួយចំនួននៅកូរ៉េដែលកំពុងតែរៀបចំស្វាគមន៍ទទួលសម្ដេចព្រោះទូរទស្សន៍សោនារាគេមើលច្រើនណាស់បើសិនជាខ្ញុំលើកឡើងយ៉ាងដូច្នោះគឺវាមានអត្តន័យល្អជាបទវិភាគជាការព្យាករទេប៉ុន្តែមួយជ្រុងទៀតគឺវាដូចជាទៅបទុចប្រអាក់បងប្អូនយើងដែលត្រៀមធ្វើបាតកម្មស្វាគមន៍សម្ដេចនៅឯកូរ៉េនឹងអញ្ចឹងខ្ញុំសោកចិត្តអត់និយាយអីទេហើយប្រិយមិត្តតាមធម្មតាគឺឲ្យតែមានបាតកម្មគណៈបកសង្គ្រោះជាតិនៅក្រៅប្រទេសតិចក្តីច្រើនក្តីខ្ញុំតែងតែអំពាវនាវណានៅក្នុងគ្រឿងខ្លែងប៉ុន្តែនេះអត់
ដោយសារតែខ្ញុំជឿ 80% ថាសម្ដេចនឹងមិនទៅប្រជុំនៅកូរ៉េទេហើយរឿងនេះគឺខ្ញុំអត់បានដឹងពាក់ព័ន្ធជាមួយនឹងហេតុផលដែលគាត់ណាបើសិនជាគាត់មានហេតុផលមិនទៅប្រជុំដោយសារតែម្ដាយក្មេករបស់គាត់មានទុកណាមានជំងឺសង្គ្រោះបន្ទាន់អានឹងជ្រឹងផ្សេងប៉ុន្តែដែលខ្ញុំមើលនេះគឺដល់លើហេតុផល3យ៉ាងអត់ពាក់ព័ន្ធជាមួយនឹងហេតុផលរបស់សម្ដេចទេហេតុផលទី1ណាសក្រវ៉ាឯមគឺសម្ដេចប្រកាសលុបចោលពន្យាពេលនៃកិច្ចប្រជុំគណៈរដ្ឋមន្ត្រីប្រចាំសប្តាហ៍គឺថ្ងៃសុក្រកាលពីម្សិលមិញវាធ្វើឲ្យខ្ញុំមានការងឿងឆ្ងល់ធម្មតាបើសិនជាគាត់លុបចោលកិច្ចប្រជុំគណៈរដ្ឋមន្ត្រីគឺមានហេតុផលតែ2យ៉ាងគាត់ហេតុផលទី1គឺគាត់ឈឺគាត់ត្រូវទៅ check up គេហៅថាតាមដានសុខភាពតាមបញ្ជីរបស់គ្រូពេទ្យជារៀងរាល់ខែឬអាចរៀងរាល់សប្តាហ៍ទី2គឺគាត់ជួបគណៈប្រតិភូឬក៏ទស្សនកិច្ចនៅក្រៅប្រទេសប៉ុន្តែវាអត់មានឃើញសញ្ញាណាមួយដែលបង្ហាញថាគាត់មានចេតនាទៅក្រៅប្រទេសសោះអានឹងហេតុផលទី1ដែលខ្ញុំហ៊ានសន្និដ្ឋានថាសម្ដេចនឹងមិនទៅកូរ៉េទេណាអាចទៅពេទ្យច្រើនជាងពីព្រោះជាទូទៅបើគាត់ទៅពេទ្យគាត់ច្រើនទៅចុងសប្តាហ៍ជាការស្មានរបស់ខ្ញុំហេតុផលទី2តាមធម្មតាឲ្យតែហ៊ុនសែនចេញទៅបរទេសទស្សនកិច្ចប្រជុំប្រព័ន្ធផ្សព្វផ្សាយគណៈបកប្រជាជនតែងតែបំផុសបំផុលអួតហើយក្រសួងការបរទេសតែងតែជូនដំណឹងសេចក្តីជូនដំណឹង Fresh News ចុះផ្សាយទំព័រ Facebook ហ៊ុនសែននិងចុះផ្សាយដែរជាទូទៅខ្ញុំទម្លាប់ឃើញថា3ទៅ4ថ្ងៃមុនឬយ៉ាងហោចក៏3ថ្ងៃមុនហ៊ុនសែនតែងតែសរសេរអំពីដំណឹងថានៅថ្ងៃនេះថ្ងៃនោះខ្ញុំនឹងទៅទស្សនកិច្ចនៅអាមេរិកនៅជូណែវហើយនឹងជួបជាមួយបងប្អូនប៉ានេះប៉ានេះប៉ុន្តែអត់ឃើញសោះណាធម្មតាហ៊ុនសែនចុះទៅណាប្រព័ន្ធផ្សព្វផ្សាយច្រើនតែឈុំឆាំងណាព្រោះហ៊ុនសែនរស់នៅប្រព័ន្ធផ្សព្វផ្សាយនឹងប៉ុន្តែនេះបែរជាស្ងាត់ហេតុផលទី2នេះធ្វើឲ្យខ្ញុំសន្និដ្ឋានថាសម្ដេច 80% មិនទៅកូរ៉េទេហេតុផលទី3តាមធម្មតាបើសិនជាគាត់មកជូណែវគាត់ទៅអាមេរិកញូយ៉កឬក៏គាត់មកអឺរ៉ុបនៅប្រទេសណាក៏ដោយគឺតែងតែមានមនុស្សដើរជួលឡានមានទីតាំងជួលលុយប្រម៉ែប្រមូលទៅទទួលហ៊ុនសែនប៉ុន្តែនៅកូរ៉េខ្ញុំបានឃើញព័ត៌មានរបស់គណៈបកប្រជាជនគេចុះផ្សាយខ្លះៗស្ដីអំពីការទៅគាំទ្រហ៊ុនសែនពីសំណាក់និស្សិតនិងពលករប៉ុន្តែវាគ្រាន់តែជាព័ត៌មានបន្លំនិងត្រៀម
វាអត់បញ្ជាក់អំពីទីតាំងនិងសកម្មភាពជាក់លាក់ដោយតែគាត់ធ្វើនៅអឺរ៉ុបធ្វើនៅអង្គការសហវិជាតិឬក៏នៅអាមេរិកទេវាគ្រាន់តែលក្ខណៈប្រឆោតបងប្អូនធម្មតាពីរហ៊ុនសែនទៅណាគេអាចដឹងណាចំនួនមនុស្សប៉ុណ្ណេះជួបមនុស្សប៉ុណ្ណេះគេទៅសម្ភាសមនុស្សប៉ុណ្ណេះគេត្រូវអញ្ចេះគេបានដំណឹងអីផ្សេងផ្សេងប៉ុន្តែអានេះនៅកូរ៉េដោយអត់មានខ្យល់លណាប្រមូលមនុស្សសោះមានតែសម្លេងប៉ុន្តែអារូបភាពពិតប្រាកដអត់មានអាចចំណុចទី3នេះណាខ្ញុំវាតម្លៃម៉ាំងបងអា3ហេតុផលហ្នឹងខ្ញុំវាតម្លៃថាហ៊ុនសែនអត់ទៅហ៊ុនសែនអត់ទៅឯងប៉ុន្តែខ្ញុំមកនិយាយឯទាំងអស់ដោយសារតែខ្លាចប៉ះអារម្មណ៍បងប្អូនយើងបាតកម្មនៅកូរ៉េប៉ុន្តែថ្ងៃនេះខ្ញុំបានឃើញណាបងប្អូនយើងនៅកូរ៉េមួយចំនួនដែលធ្វើបាតកម្មហ្នឹងបដិញ្ញាចិត្តថានៅតែធ្វើបន្តជំនួនសែនអត់ក៏ដោយអាហ្នឹងគឺយើងអបអរសាទរធ្វើទៅបាទអ្វីដើម្បីណាចូលរួមចំណែកនៅក្នុងការដាក់សម្ពាធដាក់សម្ពាយទម្លាក់ដុំថ្មឬជន់បដិការអាហ្នឹងយកអត់មានកំហុសអីទេបាទធ្វើទៅគេជាការចូលរួមចំណែកគាត់ទៅថាមិនអានេះគឺជាហេតុផលមួយប៉ុន្តែរឿងសម្ដេចណាដែលគាត់ប្រាប់ពីហេតុផលថាម្ដាយក្មេកគាត់យ៉ាងណាយ៉ាងណីហ្នឹងអាហ្នឹងຕົកម្ដុំខ្ញុំអត់ពាក់ព័ន្ធទេបាទខ្ញុំមានតែហេតុផល3ហ្នឹងទេដែលខ្ញុំស្មានមុនអារឿងនេះគឺជារឿងក្រោយដែលគាត់សរសេរប៉ុន្តែរឿងនៅយ៉ាងណាវាភ្ជាប់ទៅនឹងប្រធានបទទី1បាទអញ្ចឹងប្រិយជំនិត Share វីដេអូនេះទៅកាន់ប្រិយជំនិតដទៃទៀតទូរទស្សន៍សូនតារាស្រាតខោជន់ផ្ដាច់ការផ្លាស់បដូរផ្នត់កំណត់បងប្អូនចំណាំមើលបើហ៊ុនសែនចេញទៅណាណាអត់មានចឹងទេបងប្អូននៅកូរ៉េក៏ដឹងធម្មតាហ៊ុនសែនទៅកូរ៉េអ្នកប្រមូលមនុស្សត្រូវកក្រឹកកក្រឿងត្រូវស្វះដៃស្វះជើងប៉ុន្តែអត់ស្ងាត់ឈឹងមានន័យថាអ្នកទាំងអស់នោះច្បាស់ថាហ៊ុនសែនអត់ទៅ50 50អាចទូតនៅស្រុកខ្មែរ50ទៅ50អត់ណាអញ្ចឹងពួកគេអត់ធ្វើសកម្មភាពមុតទេអាអត់ធ្វើសកម្មភាពមុតអាភាពស្ងប់ស្ងាត់នៅក្នុងស្រុកបូកជាមួយនឹងការលុបប្រជុំគណៈរដ្ឋមន្ត្រីហ្នឹងណាគូជីមកម៉ែបានជាខ្ញុំសន្និដ្ឋានប្រធានបទទី1ខ្ញុំដាក់ចំណងជើងថាតើកំហុសនរណាឥឡូវវាភ្ជាប់ទៅនឹងអាគ្រឿងខ្លែងនេះកំហុសនរណាមានប្រិយមិត្តខ្លះណាបុត្រានេះស្រឡាញ់ហ៊ុនសែនពេកខ្មែរយើងគេហៅថាត្រសុទ្ធហ៊ុនសែនពេកឲ្យតែឃើញហ៊ុនសែនផុសប៉ប់បេះដូងផ្លាក់អត់បានអាននេះដែលខ្ញុំដាក់ចំណងជើងថាកំហុសនោះណាគាត់តែហ៊ុនសែនផុសរូបប៉ប់ខមមិនអត់បានអានសារណាប្រយ័ត្នមានទោសក្បត់ជាតិពីព្រោះរូបដែលហ៊ុនសែនផុសហើយនឹងសារនឹងវាអត់ដូចគ្នាទេកំដរជន់ផ្ដាច់ការអានឹងគឺចំណុចទី2នៅក្នុងប្រធានបទទី1ចាំវាសនាណែប្រិយមិត្តខ្ញុំធ្លាប់និយាយច្រើនដងហ៎ជ័យជេតរឿងភេករបស់ហ៊ុនសែនណាគឺឡាយបើយើងនិយាយពីឡាយហើយនឹងឆែអានឹងអូតូម៉ាទិចទេបងប្អូនគាត់តហ៊ុនសែនផុសមួយនាទីមាន 10k ដោយសារអីគាត់បង់លុយឲ្យ Facebook សូនរ៉ាមាននេះណាអានេះគេហៅថា promote page បង់លុយឲ្យ Facebook វាគឺទៅតាមតម្លៃលុយទី1
គាត់បង់លុយឲ្យ Facebook ទី2យើងមើលប្រជាជនកម្ពុជានៅក្នុងស្រុកនិងក្រៅប្រទេសដែលប្រើ Facebook មិនដល់5លានអ្នកប៉ុន្តែអ្នកដែល Like Page របស់សម្ដេចតេជោមានដល់រហូត13លានអ្នកចិត្ត13លានអ្នកអញ្ចឹងបានមនុស្សពីណាមកឃើញទេអានឹងគឺសិតតែបង់លុយដើម្បីទិញ Like ទាំងអស់រឿងជាក់ស្ដែងដែលអាចវាស់បានណាពេលផ្សាយផ្ទាល់ពេលផ្សាយផ្ទាល់យើងដឹងអាចណាទិញបានទេបើមានគេទិញ view ទៀតខ្ញុំមិនដឹងទេណាប៉ុន្តែឥឡូវនេះគឺ view ដល់មានណាទិញបានទេមានតែ view ទេដែលអាចវាស់ថាអ្នកនឹងមានការមើលនិងការគ្រប់គ្រងនិងបាច់ទៅមើល Live អានឹងគេទិញបានអានឹងទី1ចំណុចទី2កុំហោះនោណាណែវតនៈកូនខ្មែរមានគណៈបកប្រជាជនណែក្រៅតែពីទិញ Live នឹងបងលួយ Facebook នឹងគឺគេមានការ comment កតបកិច្ចនិង comment លើកជើងខ្ញុំបែងចែក2រវាង comment កតបកិច្ចនិង comment លើកជើង comment កតបកិច្ចនោះគឺគេដាក់ផែនការឲ្យសមាជិករបស់គណៈបកប្រជាជនទាំងអស់នៅតាមមន្ទីរក្រសួងទាំងបលិសទាហានស៊ីវិលណាមន្ត្រីរាជការដែលជាសមាជិកគណៈបកប្រជាជនទូទាំងប្រទេសគេដាក់ផែនការថាមួយថ្ងៃឲ្យចូលទៅមើលទំព័រ Facebook សម្ដេចម្ដងធ្វើកិច្ចការ3ទី1ចុច Like ទី2ចុច Share ទី3 Comment ណែអា Comment បកតាបកិច្ចនឹងជួនកាលគេមានពាក្យមួយក្រសួងមួយចឹងទៅគេមានមេរបស់គេសរសេរពាក្យមួយហើយគេ Copy Paste គេចម្លងអាពាក្យតតគ្នាគេចែកគ្នាឲ្យរាប់រយអ្នកចឹងទៅអាពាក្យហ្នឹងគេផ្ចុងទុកឲ្យតាហ៊ុនសែនផុសប៉ប់ខ្ញុំកូនខ្មែរសូមដឹងគុណសម្ដេចអគ្គមហាសេនាបតីដែលជួយហ៊ុនសែននឹងគតិបណ្ឌិតជាបីដាសន្តិភាពសូមសម្ដេចមានសុខភាពល្អបងប្អូនមើលទៅតិចទៅណាយើងសូមដឹងគុណនៃសម្ដេចអគ្គមហាសេនាបតីដែលជួយថាសូមសម្ដេចសុខភាពល្អយើងសូមដឹងគុណសម្ដេចយើងសូមដឹងគុណយើងប្រជារដ្ឋគ្រប់គ្រងសម្ដេចយើងសូមដឹងគុណអានឹងគឺសតកមិនកតបកិច្ចបងប្អូនអានេះសាហ្វីអ៊ីសាអានឹងគេហៅថាកមិនកតបកិច្ចគូឈីមកម៉ាញ់ដល់តែពេលអញ្ចឹងមានមនុស្សខ្លះគាត់ភ្លេចអានឹងជារឿងធម្មតាភ្លេចមួយថ្ងៃមេទៅសួរជួនកាលមន្ត្រីរាជការខ្មែរចូលបរោមេអត់មានសួរអីទេមេកិច្ចការដំណើរការលទ្ធផលការងារប៉ណ្ណឹងគាត់អត់បានសួរហ្នឹងទៅសួរថាចុះថ្ងៃហ្នឹងហើយមានបានចូលលុយផេកសម្ដេចទេបានហើយខ្ញុំក៏មិនដែរស្រាប់តែខ្ញុំធ្លាប់និយាយលេងរឿងទៅបោះប៊ូលទៅបោះប៊ូលពុកពុកមកចុះថ្ងៃនេះសម្ដេចនិយាយថាម៉េចខ្លះណាសម្ដេចម៉េចអេមកអញមានបានស្ដាប់ផងអេអត់បានស្ដាប់ហ្មិចអញឃើញឯងខមមិននោះខមមិនថាយើងទាំងអស់គ្នាសូមគាំទ្រប្រសាសន៍ដ៏ខ្ពង់ខ្ពស់ប្រកបដោយគតិបណ្ឌិតនៅរបស់សម្ដេចអគ្គមហាសេនាបតីតេជោបីដាសន្តិភាពយើងគាំទ្រសម្ដេចលោកអៅវសានអញគឺឯងខមមិនច្បាស់ហ្នឹងអញថាអញមិនតែដឹងអីអញប្រញាប់ខមមិនអាងលីបលេងប៊ូលហ្នឹងហើយអញខមមិនឲ្យតែមេមើលតើអ្នកគណៈបកប្រជាជនណាមានអ្នកដែលចូលទៅខមមិននៅក្នុង Facebook ហ៊ុនសែនអត់ដឹងហ៊ុនសែននិយាយទេអត់ដឹងអត់ទៅផុសប៉មែនទេគេមានអា copy paste ហ្នឹងខុននរី copy paste របស់គេនឹងដាក់ប៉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 ទៅផ្លប់អាហ្នឹងគេហៅថាខមមិនកតបកិច្ចគ្រូសាស្ត្រចំការក្រូចអា
ចុះអាកមិនមួយទៀតគេហៅថាកមិនត្រោសុតអាកមិនត្រោសុតហ្នឹងគឺមនុស្សវាច្រើនប្រភេទអានេះឲ្យតែឃើញហ៊ុនសែនបងប្អូនផុសពឹបរុះបេះដូងផ្លាប់ស្រឡាញ់សម្ដេចណារុះបេះដូងឲ្យតែឃើញហ៊ុនសែនផុសផ្លឹបរុះបេះដូងមកទៀតរុះបេះដូងហើយសួរថាហ៊ុនសែននិយាយអីអត់ដឹងទេពួកអានោះគឺគេហៅថាពួកមានអ្នកខ្លះគឺគេហៅថាអ្នកត្រព្រះសុទ្ធធម្មតាមានអ្នកខ្លះបកកាច់ណាបកកាច់ហ៊ុនសែនចាប់ដាក់គុកហ៊ុនសែនសម្លុតទៅបាក់ស្បាតពេកទៅណាដើម្បីស្ដារមុខមាត់ដើម្បីស្ដារអាគេឈ្មោះនៅក្នុងមន្ត្រីរាជការដើម្បីស្ដារឲ្យសម្ដេចទុកចិត្តវិញគូគិតតែពីធ្វើម៉េចជេសំរាំស៊ីហ៊ុនសែនអ្នកចាប់ដាក់គុកណាតែមកក្ដៅក្រហាយសំស៊ីធ្វើម៉េចគិតតែពីឲ្យតែសម្ដេចផុសគិតតែពីខមិននឹងរូបល្អឯងគ្នាចង់នៅអែឡាគ្នាចង់លួងចិត្តសម្ដេចឯតើគាត់ណាសម្ដេចផុសរូបបើនេះផុសរូបបាប់រូបបេះដូងតាមពិតអាសារបស់សម្ដេចណាបងប្អូនគាត់ពិបាកចិត្តឯតើសាហ៊ុនសែនក៏ពិបាកចិត្តនឹងគាត់មានទុកជាតំនឹងដោយសារតែម្ដាយក្មេកអ្នកមានគុណចូលមន្ទីរសង្គ្រោះបន្ទាន់លុបការចូលរួមប្រជុំនៅកូរ៉េអញ្ចឹងសូមបងប្អូនអ្នកទទួលគាត់នឹងខន្តីភ័យទោសហើយសូមទោសអ្នកប្រយុទ្ធច័ន្ទអូចាហើយនឹងសូមទោសបងប្អូនខ្មែរទាំងអស់ដោយសារតែខ្ញុំជាកូនកតញ្ញូអាហ្នឹងប៉ុន្តែរូបគាត់គឺរូបប្តីប្រពន្ធណែរូបគាត់គឺរូបប្តីប្រពន្ធនៅក្មេងៗវាបង្ហាញនៅអនុសាវរីយ៍សេចក្តីស្នេហាផ្អែមល្ហែមរវាងសម្ដេចនិងលោកជំទាវគតិព្រឹទ្ធបណ្ឌិតដល់តាមីអថោងអាចអាចអែមគាត់ណឃើញរូបសម្ដេចផុសរូបបាទបងគៀងហ៊ូជាមួយប្រពន្ធនៅក្មេងយុវវ័យដាក់រូបបេះដូងប៉ប់ដាក់ទៅហ៊ុនសែនក៏ថាឌឺហ៊ុនសែនក៏សួរបងក៏ថាមើលលោកអ្នកដាក់រូបបេះដូងហ្នឹងតើលោកចង់មានន័យថាម៉េចឃើញម្ដាយខ្ញុំចូលសង្គ្រោះបន្ទាន់ឃើញខ្ញុំមានទុកអ្នកឯងសប្បាយណាស់ទៅអីអត់មើលខ្លួនឯងដាក់រូបអីសម្ដេចអាហ្នឹងត្រូវដឹងថានៅស្រុកខ្មែរណានៅជុំវិញសម្ដេចហ្នឹងវាមានតែមនុស្ស3ប្រភេទទេវាមានតែអ្នកកមិនកតបកិច្ចវាមានតែអ្នកលុញពងលុញសុទ្ធហ្នឹងហើយមានទី3គឺអ្នកខ្ពើមហ៊ុនសែនហ៊ុនសែនអ្នកខ្ពើមច្រើនពេកអត់មានណាកមិនដោយទឹកចិត្តស្មោះត្រង់ទេសិតតែកមិនដោយបាត់បញ្ជាហើយនឹងអ្នកដែលបកាច់ទៅលួងចិត្តតើមកពីសម្ដេចដាក់រូបណាសង្ហាដាក់រូបយុវវ័យស្នេហាផ្អែមល្ហែមបានជាគ្នាទៅដាក់រូបបេះដូងគាត់មិនហ្នឹងមិនយល់ដែរចាំឲ្យសូនតារាបិយលបងប្អូនមានសម្ដេចខ្ញុំឃើញដែរគេផ្ញើមកឲ្យខ្ញុំដែរមានបងប្អូនយើងម្នាក់ដែលជាប់គុកដោយសារសម្ដេចទៅចងកំផឹងជាមួយសមរង្ស៊ីដែលធ្លាក់សាក់ដោយសារសម្ដេចទៅចងកំផឹងជាមួយសមរង្ស៊ីដែលលុបចេញពីមន្ត្រីរាជការទៅចងកំផឹងជាមួយរងសមរង្ស៊ីហើយដើម្បីស្ដារណាមុខមាត់លុបចិត្តសម្ដេចវិញឃើញសម្ដេចផុសបាច់ដាក់រូបបេះដូងគ្នាចេះទៅសម្ដេចតែខ្ញុំបកស្រាយចិត្តជំនួសណាខ្ញុំអាណិតគ្នាបាទព្រោះខ្ញុំសូនតារាអត់មានយកខ្មែរណាជាសត្រូវទេសម្ដេចកុំទៅខឹងគ្នាអីណា
មកពីសម្ដេចនឹងដាក់រូបអញ្ចឹងខ្ញុំថាកំហុសអ្នកណានឹងខ្ញុំថាកំហុសសម្ដេចណាកំហុសមកពីខ្លួនឯងដាក់រូបខ្លួនឯងវាសង្ហាគ្នាសបាយគ្នាគ្រប់ត្រគ្នាដាក់រូបបេះដូងទៅហើយស្រាប់គាត់សួរហ្មងមើលអ្នកឯងណាឃើញខ្ញុំកើតទុក្ខឃើញម្ដាយខ្ញុំចូលពេទ្យឃើញម្ដាយខ្ញុំស្លាប់ឃើញម្ដាយខ្ញុំមានទុក្ខឃើញខ្ញុំគ្រួសារខ្ញុំមានទុក្ខអ្នកឯងបកស្រាយតិចមើលអាមិនបានថាអញ្ចឹងសត្វតែជាប្រភេទពពួកមនុស្សណាហងសវណ្ណរីដែលអត់បានអានសាហើយអានឹងបើខុសខុសហ៊ុនសែនណាបងប្អូនអត់មានតែខុសគ្នាទេហ៊ុនសែនត្រូវណាត្រូវអបានត្រូវទី1ឥឡូវយើងថាកំហុសយើងវែកញែកតើណាណាគីមលីអ៊ីវកំហុសមាន2ណាវាមាន2ប៉ុន្តែកំហុសហ៊ុនសែនណាខ្ញុំឲ្យ 80% សម្ដេចតេជោកំហុសអាគ្នាខមិននឹងគ្នាភ័យគ្នាបាក់ស្បាតជាប់គុកបាទគ្នាបាក់ស្បាតនឹងគេដកសាក់ដកលុបចេញពីបញ្ជីក្របខ័ណ្ឌអស់លីងទៅគ្នាប៉កាច់ប៉កិនភ័យទៅអានឹងគ្នាក្រៅវិជាជេសំរងស៊ីដើម្បីលួងចិត្តសម្ដេចគ្នាតាមខមិនបេះដូងនឹងសម្ដេចហ៎គឺគេសម្ដៅលើរូបសម្ដេចនឹងលោកចំទៀងនៅក្មេងក្មេងអានឹងមិនហ្នឹងទេប៉ុន្តែណាកំហុសសម្ដេចទី1នឹងឯងណេះ 80% ដោយសារខ្លឹមសារអញ្ចឹងបានទីខ្ញុំត្រូវសួរដេញទៀតធម្មតាប្រិយមិត្តបើសិនជាសម្ដេចគាត់និយាយអំពីម្ដាយសង្គ្រោះបន្ទាន់គាត់គួរតែដាក់រូបភាពឧទាហរណ៍ថាគាត់មិនចង់ដាក់រូបភាពកន្លែងម្ដាយដេកពេទ្យទេណាគាត់គួរតែដាក់រូបភាពម្ដាយគាត់ពោចៅអានោះរូបចាស់ដូចគ្នាតាម្ដាយគាត់ដាក់បាតលោកម្ដាយគាត់ថ្វាយបង្គំព្រះមែនទេម្ដាយគាត់ប្រគល់អំណោយមែនទេម្ដាយគាត់ថតថើបប្រពន្ធគាត់កូនគាត់ខ្ញុំជឿថាសម្ដេចមានរូបម្ដាយទៅវត្តច្រើនណាសម្ដេចមានរូបម្ដាយពោចៅអានឹងវាបង្ហាញនៅទឹកចិត្តកតញ្ញូភក្តីភាពនិងសេចក្តីស្រឡាញ់ចំពោះមាតាបិតាហើយដាក់សារនឹងទៅណាអាគ្នាមិនហ៊ានទេមិនហ៊ានដាក់រូបបេះដូងទេសម្ដេចមែនទេគ្នាហ៊ានដាក់រូបបេះដូងទេប៉ុន្តែសម្ដេចដាក់រូបប្រពន្ធហើយនៅយុវវ័យចង់អួតអាកន្លែងហ្នឹងដែលខ្ញុំបង្កប់ចងល់ណាបង្កប់ចងល់ចាវាស្របជាមួយនឹងគ្រឿងខ្លែងដែលខ្ញុំថាសម្ដេចមានផែនការទុកមុនសម្រាប់ចិត្តជីមុនថាមិនទៅកូរ៉េមានចងល់ថាបើម្ដាយណារបស់សម្ដេចមានបញ្ហាពិតមែនហេតុអ្វីបានជាសានោះគាត់មិនដាក់រូបម្ដាយរបស់គាត់ទៅវត្តដាក់បាតលោកថ្វាយបង្គំព្រះពោចៅបែរជាដាក់រូបគាត់ទៅវិញណាសំណួរនេះទុកឲ្យបងប្អូនឆ្លើយដែលយើងអាចសន្និដ្ឋានមួយផ្នែកថាទំនងជាសម្ដេចអាចសម្ដេចលាក់បាំងទៅសិង្ហបុរីក៏ថាបានណាអាចសម្ដេចលាក់បាំងទៅសិង្ហបុរីក៏យករូបថតអញ្ចឹងបានតែខ្ញុំប្រិយចំិតចាំដំណាក់កាលដែលខ្ញុំនិយាយណាបើកាលណាសម្ដេចផុសរូបស្អាតស្អាតវីដេអូហើយលេងកីឡាបញ្ជាក់ថាសម្ដេចនៅបន្ទីពេទ្យឬនៅលើក្រែប្រិយចំិតសាសនារានេះបងប្អូនអត់ភ្លេចទេអត់ភ្លេចទេបើកាលណាឃើញសម្ដេចផុសរូបស្អាតស្អាតណាដើរលេងកំសាន្តវាយកូនគោលហាត់ប្រានផុសរូបផុសវីដេអូណាមានន័យថាសម្ដេចកំពុងតែនៅក្នុងមន្ទីរពេទ្យឬក៏ដេកនៅលើក្រែ
អាអានឹងកំហុសសម្ដេចទី1កំហុសមួយទៀត 20% នឹងដែលខ្ញុំថាមានបងប្អូនវិញ្ញាបញ្ញមិននឹងគេខមមិនទៅគឺឲ្យតែឃើញសម្ដេចផុសគឺដឹងតែពីលិទ្ធពងហើយដឹងតែពីប្រកាច់ប្រកិនណាដឹងតែពីខមមិនដឹងតែពីជ័យយោដឹងតែពីគាំទ្រផ្លេចគិតថាផុសនឹងគឺសម្ដេចកើតទុកឯតើអញ្ចឹងណាប្រិយមិត្តដែលខ្ញុំភ្ជាប់ថាអញ្ចឹងយើងត្រូវតែច្បាស់ឧត្តមគតិនៅក្នុងចិត្តយើងជួបសុភាពដែលកុំលួងលោមកុំបបោះអង្អែលកុំដោជន់ផ្ដាច់ការកុំខ្លាចជន់ផ្ដាច់ការស្រឡាញ់ឬជន់ផ្ដាច់ការខឹងបើបំណាច់តែយើងម៉េចជួចចាប់នឹងរបបផ្ដាច់ការយើងអាចមានមធ្យោបាយផ្សេងហើយអ្នកឯងស្អប់គណៈបពប្រឆាំងអាចមានមធ្យោបាយផ្សេងគឺយើងអាចរកស៊ីចិញ្ចឹមជីវិតដោយមានសេរីភាពឥសរៈយុសប្រសើរជាងយើងទៅបត់ជើងថ្វាយបង្គំអ្នកតាដែលអាចកាច់យើងគ្រប់ពេលវេលាមនុស្សតាអាចមានភក្តីភាពចំពោះយើងទេទៅតាមអារម្មណ៍ទៅតាមខឹងនេះវាអាចកាច់យើងគ្រប់ពេលវេលាយើងសែនក៏កាច់អាមិនសែនក៏កាច់អាហ្នឹងណាដែលខ្ញុំនិយាយកន្លែងហ្នឹងមួយទៀតសំណាងនេះកំដោជន់ផ្ដាច់ការនេះគឺឥឡូវយើងមើលប៉ូល2ទី1ប៉ូលប្រជាជននៅក្នុងស្រុកទី2ប៉ូលសហគមន៍អន្តរជាតិម្សិលមិញនេះរឿងធ្ងន់ណាស់ដែលដូណាត្រាំផ្ញើសម្បត្តិទៅព្រមៀនប្រាប់ថាបដូររបបកុំបដូររបបប្រជាធិបតេយ្យទៅរបបយោធាផ្ដាច់ការដែលគាត់ច្រឡាត់ទប់រាំងខ្ទប់សមរង្ស៊ីបង្ហាញរូបភាពច្បាស់នេះសុខហេងនិងសហគមន៍អន្តរជាតិកំពុងតែដាក់សម្ពាធមានន័យថាសហគមន៍អន្តរជាតិកំពុងតែដាក់សម្ពាធនិងជំរុញឲ្យហ៊ុនសែនត្រឡប់មកផ្លូវប្រជាធិបតេយ្យឡើងវិញមានន័យថាឥឡូវនេះមិនមែនជារបបប្រជាធិបតេយ្យទេបើយោងតាមសាររបស់ដូណាត្រាំគឺហ៊ុនសែនបានបដូររបបទៅជារបបយោធាផ្ដាច់ការនិងឯកបកដូចបកកុម្មុយនីសកាលពីឆ្នាំ80ដែលគ្រប់គ្រងរាជរដ្ឋាភិបាលបើរបបនេះមិនមែនជាមិនមែនបើទេរបបនេះមិនមែនជារបបប្រជាធិបតេយ្យទេវាជារបបផ្ដាច់ការទេគឺយើងត្រូវតែចូលរួមជាមួយសហគមន៍អន្តរជាតិដើម្បីទាមទារមិនមែនចូលទៅកំដរណាមិនមែនចូលទៅកំដរដូចជាទៅបង្កើតគណៈបកណាដូចទៅជាបញ្ចេញមតិអីផ្សេងដូចជាទៅបង្កើតទូរទស្សន៍ដូចទៅជាបង្កើតវិទ្យុសម្រាប់ VOA អាស៊ីសេរីវាជាគោលការណ៍របស់អាមេរិកកាំងដែលគឺយុទ្ធវិធីណាព្រោះ VOA វាជារបស់រដ្ឋាភិបាលគេធ្វើត្រូវរបស់គេជាគោលការណ៍របស់ទូតអាមេរិកជាយុទ្ធវិធីនៅក្នុងការបញ្ជ្រាបតាមរូបមន្តប៉ុន្តែនៅក្នុងយុទ្ធវិធីនោះសហគមន៍អន្តរជាតិគេបានដាក់សម្ពាធនិងទាមទារឲ្យហ៊ុនសែនងាកចូលផ្លូវប្រជាធិបតេយ្យមានន័យថាហ៊ុនសែនកំពុងតែកាន់របបផ្ដាច់ការមិនមែនជារបបប្រជាធិបតេយ្យទេហើយចុះយើងឧទាហរណ៍ថាសោនតារាទៅបើកវិទ្យុឬក៏ទៅបើកទូរទស្សន៍នៅក្នុងប្រទេសកម្ពុជាតើវិទ្យុនិងទូរទស្សន៍របស់អ្នកឯងនិយាយពីអីសំណួរនិយាយពីអីបើអ្នកឯងនិយាយពីប្រជាធិបតេយ្យសេរីភាពអានឹងនៅក្នុងរបបផ្ដាច់ការអ្នកឯងនឹងត្រូវជាប់គុកបើសិនជាអ្នកឯងនិយាយអំពីប្រជាធិបតេយ្យសេរីភាពអត់ជាប់គុកវាតើតែអ្នកឯង
ជួយទៅស្រ័យទៅសំដែងឲ្យអន្តរជាតិនឹងជួយហ៊ុនសែនថាអូប្រទេសកម្ពុជាណោះសារព័ត៌មានគេបើកណាទស្សនាវដ្តីគេបើកណាអឺវត្ថុគេបើកណាណាថាខ្មែរអត់សេរីភាពឃើញប្រមាណណោះខាវកញ្ញរិទ្ធក៏ថាអ្នកណាក៏បើកបាននោះអាចចង់បើកអីបើកទៅអានឹងកំដរទេកំដរទេអ្នកឯងធ្វើអញ្ចឹងទទួលស្គាល់ថាកម្ពុជាជាប្រទេសកណ្ដាលធិប្រជាធិបតេយ្យមានសេរីភាពមានការគោរពសិទ្ធិមនុស្សមាននីតិរដ្ឋបានហើយវាផ្ទុយអំពីអ្វីដែលសហគមន៍អន្តរជាតិកំពុងតែធ្វើយើងកំពុងតែតស៊ូបងប្អូនឥឡូវខ្ញុំឲ្យហើយបើសិនជាយើងនិយាយហ្នឹងប៉ុន្តែបើសិនជាអ្នកឯងគ្រាន់តែទៅសំដែងធោះហាទៅនិយាយរឿងទុសពិតរាជធម៌រឿងឧបៃខារឿងសិល5រឿងបាណាតិបាតាមែនទេអារឿងគុណធម៌រឿងនៃវិជាជីវៈណារឿងក្រមសីលធម៌ណារឿងសុជីវធម៌រឿងអីហ្នឹងអាហ្នឹងវាអត់អីទេប៉ុន្តែទោះយ៉ាងណាក៏ដោយគ្រប់កលៈទេសៈអាសកម្មភាពរបស់យើងហ្នឹងវាលំអវាធ្វើឲ្យរបបហ៊ុនសែនហ្នឹងវាថាអូតើវាមានផ្លែមានផ្កាមានផលមានភ្លេងមានតន្ត្រីប្រជាធិបតេយ្យហើយណសន្តរានិយាយស្រុកខ្មែរខ្ញុំមិនទៅស្រុកដោយសាររឿងហ្នឹងខ្ញុំមិនអាចមែននេះរស់នៅក្នុងភាពคล้ายคล้ายបានទេខ្ញុំអត់អាចរស់នៅក្នុងភាពคล้ายคล้ายបានខ្ញុំយកគំរូតាមសម្បត្តិជោមានន័យថាពេលដែលយើងត្រឡប់ទៅត្រូវត្រឡប់ទៅសង្គ្រោះជាតិកុំចូលទៅណែលួងលោមជនផ្ដាច់ការអង្អែលខ្នងជនផ្ដាច់ការយកចិត្តជនផ្ដាច់ការគ្រាន់តែចង់រស់អានឹងដែលខ្ញុំហៅថាគុំកំដរណាវាភ្ជាប់ជាមួយនឹងបងប្អូនកំដរមួយទៀតកំដរដែលខមមិនអត់មើលហ្នឹងវាភ្ជាប់មកគុំកំដរជន់ប្រតិកម្មអានឹងចំណុចទី1ចំណុចទី2ចំណុចទី3ហាចំណុចទី3ឥឡូវយើងសួរថាចេះសម័យឥឡូវមានអីខ្លាំងជាង Facebook បងប្អូនទូរទស្សន៍ហ៊ុនសែន50ប៉ុស្តិ៍តម្លាក់ចោលក្នុងធុងសំរាមបាត់ទៅហើយហ្នឹងវត្តឈុគ្មានពីណាគេបើកទេមានមិនណាគេស្ដាប់ទេឥឡូវនឹងនោះណែបងប្អូននរណានរណាក៏ដោយគឺសឹងតែឆាទូរស័ព្ទហូបហើយមិនហូបទេទូរស័ព្ទគេប្រើស៊ីឆឹងស្ទើតែឆាស្ងោទូរស័ព្ទស៊ីមានន័យថានរណានរណាក៏កាន់ទូរស័ព្ទក្នុងដៃដែរគេមើលព័ត៌មានណាឈុនឈុំឈុតឈុំ Facebook YouTube Internetបងអ្នកណាត់ spirit យោតាមបងប្អូនពីដើមទូរស័ព្ទមានវត្ថុមានរត់យោអាឡាទូរស័ព្ទមានរត់យោគេគប់ចោលហើយយើងទៅបើកទៅអីហ្នឹងយើងទៅបើកអីយើងត្រូវជួយជន់គ្នាសហគមន៍អន្តរជាតិកំពុងតែដាក់ទុកហើយឯងនេះទៅថ្នមទៅអង្អែលទៅអីហ្នឹងការតស៊ូរបស់យើងណាបើកណាយើងតស៊ូសុំតែសេចក្តីសុខដែលខ្ញុំនិយាយថាជាប់គុកខាតបាយហ្នឹងហ៊ុនសែនគាត់ស្ដាយថាអញមិនគួរណាមានអីបងប្អូនខ្ញុំអត់ថាពីណាខ្ញុំនិយាយហ៊ុនសែនទេខ្ញុំថាចំការហ៊ុនសែនគាត់ស្ដាយចំវាអាចចាប់មនុស្សដាក់គុកនឹងខាតណាខាតទី1គឺរងសម្ពាធអន្តរជាតិខ្មាស់គេជំវិញពិភពលោកថាអញនឹងវាអន់វាអាក្រក់ទី2គឺគេស្អប់ចុះទៅធ្វើបាបគេមានណាគេស្រឡាញ់នឹងខាតសាហសម្ពាធអន្តរជាតិខាតគេស្អប់នឹងខាតបាយគុកអ្ហ្មេចបើថាចាប់អ្នកនឹងដាក់គុកពីមនុស្សដែលមានគុណភាពមនុស្សដែល
ឥទ្ធិពលដែលនាំឲ្យមានការផ្លាស់ប្ដូរណាជាជំហរមួយដាច់ខាតអានឹងអត់ខាតទេពួកខ្ញុំហ៊ានប្រឈមមុខជាមួយសហគមន៍អន្តរជាតិខ្ញុំហ៊ានមុខក្រាស់ជាមួយប្រជាជនស្អប់ខ្ញុំហ៊ានខាតដៃគុកណាគឺខ្ញុំដាក់ត្រូវពួកអានឹងវាប្រឆាំងជាមួយខ្ញុំវាប្រឆាំងរបបផ្ដាច់ការប៉ុន្តែដល់មានពេលខ្លះដាក់អញ្ចឹងវាខាតដៃគុកហ្នឹងបងប្អូនវាខាតអាមុខមាត់ណាអញ្ចឹងបាននេះខ្ញុំថានៅក្នុងកលតិស័កនេះប្រិយមិត្តអត់មានទៅបើកណបកអត់មានទៅបើកផ្សព្វផ្សាយស្អីទេមានតែតស៊ូជំរុញវាយសម្រុកជាមួយសហគមន៍អន្តរជាតិចូលរឿង VOA អាស៊ីសេរីអានឹងជាគោលនយោបាយការទូតរបស់ក្រសួងការបរទេសរបស់អាមេរិកទៅយកយើងទៅកប៉ុកក៏បងនិចសូនតារានឹងមានអធិបុលស្អីបងប្អូនអើយបើខ្ញុំនឹងវាមានអធិបុលស្អីទៅតាំងខ្លួនឯងជាស្អីមានដឹកនាំកំពូលស្អីសូនតារាមែនទេខ្ញុំជាជនកប៉ិកកប៉ុកកកប៉ុងជាអ្នកបម្រើរបស់ប្រជាជននិងគណៈបកសង្គ្រោះជាតិប៉ុន្តែជាមនុស្សទេពរបស់គណៈបកប្រជាជនតែប្រពន្ធនឹងនិយាយថាខ្ញុំអត់មានទៅសម្បើមអត់មានអីទេខ្ញុំគ្រាន់តែប្រាប់ថាខ្ញុំអត់មានទៅកំដរហ៊ុនសែនអីទេណាអត់មានទៅទេអញ្ចឹងយើងទទួលស្គាល់ថារបបនឹងជារបបសេរីភាពคล้ายๆកុំសម្ដែងคล้ายๆនិយាយឲ្យការពិតទៅនិយាយការពិតគឺយើងត្រូវផ្ដុំកម្លាំងចូលរួមដើម្បីដាក់សម្ពាធជាមួយនឹងសហគមន៍អន្តរជាតិទើបជាការប្រសើរមានរឿងមួយទៀតក៏វាល្អដែរហើយបើយើងចូលនេះទៅធ្វើបៃលុកបៃលោលកខោនជាមួយហ៊ុនសែនអញ្ចឹងណាអត់មានប្រយោជន៍ទេជឿខ្ញុំថាមានប្រយោជន៍បើធ្វើអញ្ចឹងបានសំស៊ីក៏ធ្វើអត់ហើយមែនទេបើធ្វើអញ្ចឹងបានណាខ្ញុំទៅធ្វើដែរអត់ហើយទៅធ្វើអត់បានហើយសម័យឥឡូវអត់មានឆ្នាំ Facebook ទេណាអានឹងគឺប្រធានបទទី1ប្រធានបទទី2ប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាស្រាតខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតខ្ញុំនិយាយអំពីចិត្តកតញ្ញូតាធម៌ដែលខ្ញុំប្រៀបធៀបរវាងម្ដាយក្មេកសម្ដេចតាជូនិងម្ដាយក្មេកឯកឧត្តមសំរៀងស៊ីដែលខ្ញុំដាក់ចំណងជើងថាម្ដាយក្មេកហ៊ុនសែននិងម្ដាយក្មេកសំរៀងស៊ីប៉ុន្តែទោះយ៉ាងណាក៏ដោយប្រិយមិត្តហ៊ុនសែនមានកំហុសមួយធ្វើឲ្យបងប្អូនយើងច្រឡំដែលគាត់ដាក់រូបបានដារ៉ារីសិនដែលគាត់ដាក់រូបគូស្វាមីភរិយារបស់គាត់កាលនៅក្មេងនាំឲ្យបងប្អូនយើងមួយចំនួនច្រឡំអបអសាទរតាមពិតគេស្រឡាញ់សម្ដេចទេឯសារពិតប្រាកដគឺគាត់មានទុកតតសោះគាត់ដែលបង្កប់នៅរូបភាពនេះដែលធ្វើឲ្យយើងសន្និដ្ឋានថាតំណងជាគាត់នៅសិង្ហបុរីទេម្ដាយគាត់គឺមិនអីទេហើយបើសិនជានេះម្ដាយក្មេងគាត់មានជំងឺសង្គ្រោះបន្ទាន់មែនខ្ញុំសូមបួងសួងនេះដល់ទេវតានិងសូមឲ្យគាត់បានរួចទុកហើយឆាប់ជាសះស្បើយក្នុងនាមជាមនុស្សធម៌និងមនុស្សជាតិដែលស្នេហាជីវិតនិងគុណតម្លៃនៃមនុស្សជាតិប៉ុន្តែបើសិនជាអត់ទេខ្ញុំជឿថាសម្ដេចអាចនៅសិង្ហបុរីទេឥឡូវនេះមែននៅស្រុកខ្មែរទេមើលរូបភាពនិងខ្លឹមសារធ្វើឲ្យយើងសង្ស័យនិងមានការសន្និដ្ឋានប៉ុន្តែនេះបើសិនជាម្ដាយគាត់មានអញ្ចឹងមែនយើងចូលរួមមែនទេជូនពរឲ្យគាត់បានរួចផុតអំពីសេចក្តីទុក្ខប៉ុន្តែឥឡូវយើងប្រៀបធៀបម្ដាយក្មេកហ៊ុនសែននិងម្ដាយក្មេកសំរងស៊ីនិយាយអំពីម្ដាយក្មេកហ៊ុនសែនសម្ដេចមានម្ដាយក្មេកដូចសំរងស៊ីដែរសម្ដេចយកចិត្តទុកដាក់នឹងម្ដាយសម្ដេចលុបចោលកិច្ចប្រជុំកម្ពូលម៉ៅតារា
ដោយសារតែចិត្តកតញ្ញូចំពោះអ្នកមានគុណវាគឺជាតួនាទីកូនដ៏សំខាន់សម្ដេចមានពេលនៅក្បែរម្ដាយទៅមើលម្ដាយឈឺចាប់ម្ដាយឈឺគ្រប់ពេលវេលាគ្រប់ទីកន្លែងគ្រប់កាលៈទេសៈទោះជាត្រូវរវល់កិច្ចការប្រទេសជាតិត្រូវចាក់ចេញទៅកូរ៉េទៅប្រទេសក្រៅក៏សម្ដេចត្រូវតែលោកដែរសុនថៃឃើញទេសកម្មភាពនេះសម្ដេចបានបង្ហោះសារក្តុកក្តួលបង្អួតអំពីទឹកចិត្តកតញ្ញូវាហាក់បីដូចជារឿងសម្បើមអស្ចារ្យឥឡូវណាជ័យជេតយើងមើលម្ដាយក្មេងសំរងស៊ីសំរងស៊ីម្ដាយគាត់នៅស្រុកខ្មែរអស់រយៈកាលជាច្រើនឆ្នាំដែលគាត់អត់បានជួបម្ដាយក្មេងរបស់គាត់អស់រយៈកាលជាច្រើនឆ្នាំដែលគាត់អត់បាននៅក្បែរម្ដាយក្មេងរបស់គាត់គាត់ម្ដាយក្មេងសំរងស៊ីឈឺគាត់កំពុងតែនៅធ្វើកិច្ចការប្រទេសជាតិនៅក្រៅប្រទេសម្ដាយក្មេងសំរងស៊ីស្លាប់បាត់បង់ជីវិតកុំថាឡើយឈឺកុំថាឡើយចូលពេទ្យកុំថាឡើយសង្គ្រោះបន្ទាន់សូម្បីតែដង្ហើមចុងក្រោយសូម្បីតែផ្សែងធូបចុងក្រោយនៃសពម្ដាយក្មេងក៏សំរងស៊ីអត់បានមិនត្រឹមតែមិនបានប៉ះមិនបានមើលមុខម្ដាយចុងក្រោយមិនបានមើលផ្សែងធូបម្ដាយចុងក្រោយផងអាណោចអាធមណាស់បងប្អូនបើយើងប្រៀបធៀបទឹកចិត្តមនុស្សធម៌និងកតញ្ញូតាធម៌យើងដាក់សំណួរពីរយ៉ាងថាតើសំរងស៊ីហើយនឹងហ៊ុនសែនមួយណាឈឺចាប់ជាងចំពោះម្ដាយក្មេងច្បាស់ណាស់សំរងស៊ីឈឺចាប់ជាងប៉ុន្តែសំរងស៊ីនៅតែលាក់អារម្មណ៍ឈឺចាប់ក្តុកក្តួលចំពោះមនោសញ្ចេតនាសច្ឈាមបង្ហាញទឹកមុខផ្ដល់ក្តីសង្ឃឹមដល់ប្រជាជនកម្ពុជាទូទាំងប្រទេសនិងជុំវិញពិភពលោកសំរងស៊ីឈឺចាប់ណាស់គ្មាននរណាម្នាក់ដែលអត់ឈឺចាប់និងឈឺចាប់ស្មើនិងមិនអាចទៅបន់សពម្ដាយនិងជួបម្ដាយពេលដង្ហើមឈឺចំក្រោយដូចហ៊ុនសែនសំណួរទី1នេះគឺថាការឈឺចាប់បើយើងថ្លឹងទៅឃើញសំរងស៊ីឈឺចាប់ណាស់ព្រាត់ប្រាស់ម្ដាយប៉ុន្តែគាត់អត់មានសម្ដែងសារដូចលខោនមកសាក់ហេតុអីព្រៃចមិត្តហ៊ុនសែនណាគាត់ត្រូវយំយំដូចខឹមវាសនាចឹងគាត់ត្រូវសោកសោកគាត់ត្រូវស្លូតស្លូតគាត់ត្រូវក្មួយក្មួយគាត់ត្រូវកាត់ដៃកាត់ដៃគឺជាមនុស្សដែលអត់មានសារជាតិពិតនៅក្នុងខ្លួនសារជាតិមនុស្សសាហាវអាចសម្ដែងអារម្មណ៍បានគ្រប់ពេលវេលាយើងអាចចាញ់បោកមនុស្សដែលមានសារជាតិសាហាវពុះពលបានអានេះខ្ញុំធ្វើការប្រៀបធៀបរវាងកតញ្ញូតាធម៌ឥឡូវបងប្អូនឆ្លើយសំណួរមើលតើរវាងសំរងស៊ីនិងហ៊ុនសែនតើយើងគួរសំណោះមួយណាជាងសំណួរទី1សំណួរទី2តើសំរងស៊ីនិងហ៊ុនសែនមួយណាបំបែកបំបាក់ពង្រត់ពង្រះ
ណាពងរត់សត្វលោកបើហ៊ុនឆ្លើយតែទៀតចូលទៅក្នុងនេះចំណុចទី2ប្រធានចំណុចទី2នៅក្នុងប្រធានបទទី2បើហ៊ុនឆ្លើយក្នុងមួយជីវិតសំរងស៊ីនេះដែលធ្វើឲ្យសត្វចាបបែកពីសំបុកសត្វលលកបែកពីគូទេក្នុងមួយជីវិតសំរងស៊ីនេះដែលធ្វើឲ្យកូនបែកឪពុកប្រពន្ធព្រាត់ប្តីម្ដាយព្រាត់កូនឪព្រាត់នេះកូនចៅទេអត់ដែលទេក្នុងមួយជីវិតរបស់គាត់គឺត្រូវហ៊ុនសែនដេញតាមកាប់និងធ្វើបាបរហូតដោយសារតែគាត់មានឆន្ទៈសង្គ្រោះប្រទេសចេញពីរបបផ្ដាច់ការឥឡូវយើងត្រឡប់មកហ៊ុនសែនវិញបើយើងកណនីតាមកៅភ្នែកមិនបាច់មានអីនេះលីងលីងតើហ៊ុនសែនពងរត់ពងរះបំបែកបំបាក់គ្រួសារខ្មែរប៉ុន្មានរយប៉ុន្មានពាន់អ្នកអញ្ចឹងបានតែខ្ញុំដាក់ចំណងជើងថាចំនួនទឹកភ្នែកគ្រួសារខ្មែរក្នុងរបបហ៊ុនសែនខ្ញុំប្រើពាក្យគ្រួសារខ្មែរក្នុងរបបហ៊ុនសែនណាបងប្អូនពិចារណាមើលឥឡូវយើងមិនបាច់និយាយចំនួនយួននេះគីនៀងនិយាយចំនួនឥឡូវក្នុងរបបហ៊ុនសែនឧទាហរណ៍ទី1ស្មានតែសូនតារានឹងគឺជាមនុស្សដុំថ្មស្មានតែសូនតារានឹងអត់មានឪពុកម្ដាយម៉ែឪបងប្អូនសាច់ញាតិមិត្តភ័ក្តិតួអង្គខ្ញុំទី1នេះគឺជាតួអង្គព្រាត់ប្រាសគ្រួសារនៅក្នុងរបបហ៊ុនសែនដូចដែលហ៊ុនសែនព្រាត់ប្រាសគ្រួសារនៅក្នុងរបបប៉ុលពតមនុស្សព្រាត់ប្រាសគ្រួសារនៅកម្ពុជាមាន2សម័យកាលធំធំសម័យកាលទី1គឺសម័យកាលប៉ុលពតដែលសំបីតហ៊ុនសែនក៏ត្រូវព្រាត់ប្រាសគ្រួសារព្រាត់ប្រពន្ធព្រាត់កូនបណ្ដាលឲ្យកូនច្បងរបស់គាត់ទទួលមរណភាពហើយគាត់កើតទុក្ខរហូតមកទល់បច្ចុប្បន្នគាត់ធ្លាប់និយាយរឿងសម្បីតកូនគាត់ស្គាល់គាត់ពីចូលមុំអានឹងការពិតនៅក្នុងរបបប៉ុលពតគឺព្រាត់ប្រាសណាស់បងប្អូនព្រាត់ប្រាសដោយសេចក្តីស្លាប់ព្រាត់ប្រាសដោយគេបំបែកព្រាត់ប្រាសដោយរត់ចោលស្រុកទៅជំរំសាយធូជំរំខាវឯដាងអ្នកណាដែលបងប្អូន CPP និងអ្នកសិល្បៈមួយចំនួនប្រមាថជេរខ្មែរយើងដែលនៅក្រៅប្រទេសគឺគាត់បានតស៊ូណាស់ហើយបច្ចុប្បន្នគូដឹងគុណខ្មែរនៅក្រៅប្រទេសហ្នឹងហើយដែលផ្ញើលុយទៅស្រុកខ្មែរសេដ្ឋកិច្ចបើគ្រាន់តែខ្មែរនៅអាមេរិកនៅកាណាដាអូស្ត្រាលីបារាំងផ្ញើលុយទៅចងដៃការនិងទៅចូលបុណ្យកឋិនណាក៏ជួយឲ្យលុយធ្លាក់ចូលស្រុកខ្មែរក៏មិនតិចដែរតែមានបងប្អូនយើងណាក្រុមអាចកែរត់ចោលសន្តិភាពពួកខ្ញុំអាចកែរត់ចោលស្រុកទៅឌីលបងប្អូនយើងដែលវេទនីនេះវានេះប្រត់ប្រាស់គ្រួសារនេះខ្ញុំប្រាប់ណាបងប្អូនជំនាន់ប៉ុលពតណាសាមយូទ្រីអ្នកដែលរត់ទៅរួចខ្លួនគឺជាគុណបនធំណាអ្នកដែលនៅក្នុងស្រុកប្រត់ប្រាស់គ្រួសារហ៊ុនសែនរត់ទៅយូរណានឹងជារឿងមួយប៉ុន្តែឃើញឧទាហរណ៍ទីអ្នករត់ទៅជំរំសាយ B នៅជំរំឯហ្នឹងបើអ្នកហ្នឹងជាក្មេងក្មេងអត់ដឹងស្គាល់អត់ទាន់ដឹងក្តីណាអត់ដឹងពីការឈឺចាប់ប្រមាណទេរៀងព្រៀលព្រៀលប៉ុន្តែសម្រាប់អ្នកដឹងក្តីមានពេលខ្លះមកគ្រួសាររត់តម្រាំចូលដល់ជំរំខាវឯដាងជំរំសាយធួយហ្នឹង5អ្នកស្លាប់អស់ហ่ะនៅសល់តែ2អ្នកទេណា
ចុកកានទៅសល់3នាក់ចុកកាសល់ម្នាក់ឯងទៅរស់ទៅសម្រក់ទឹកភ្នែកនៅក្រៅប្រទេសតម្រាំតែស៊ាំជាមួយនឹងប្រទេសគេដោយសាររបបព្រាត់ប្រាស់គ្រួសារហើយយើងទៅជេរគ្នាទៅជេរគ្នាអាឆ្កែរត់ចោលស្រុកណាអានឹងតែវាគប់បីយ៉ាងម៉េចបងប្អូនទាំងអស់គ្នាយើងគិតទៅមើលតើរបបនឹងប្រទេសកម្ពុជានឹងណាវាផ្ដល់អ្វីទៅឲ្យប្រជាជនក្រៅតែពីព្រាត់ប្រាស់គ្រួសារអានេះយើងនិយាយរបបប៉ុលពតត្រឡប់មករបបហ៊ុនសែនដែលខ្ញុំឧទាហរណ៍មិញច្បាស់ឲ្យថៃធូកហើយថាសូនារ៉ានឹងជាផ្នែកមួយនៃការព្រាត់ប្រាស់គ្រួសារនៅក្នុងរបបហ៊ុនសែនបាច់និយាយអីទេព្រោះខ្ញុំនៅបារាំងគ្រួសារខ្ញុំនៅខ្មែរទាំងអស់ណាបងប្អូនកូនចៅខ្ញុំនៅខ្មែរទាំងអស់អានឹងជាផ្នែកមួយដោយសាររបបបើខ្ញុំនៅសិង្ហបុរីណាខ្ញុំអត់មានទៅព្រាត់ប្រាស់ទេហើយបើខ្ញុំជាគ្នាហ៊ុនសែនក៏ខ្ញុំអត់ព្រាត់ប្រាស់ដែរខ្ញុំនៅលើហ៊ុនសែនចឹងហើយខ្ញុំមកជេរណាខ្មែរយើងនឹងនៅក្រៅប្រទេសនឹងថាអាឆ្កែរត់ចោលស្រុកដូចគ្នាប៉ុន្តែឥឡូវបន្ទាប់ពីរបបប៉ុលពតបច្ចុប្បន្នតើខ្មែរយើងព្រាត់ប្រាស់គ្រួសារអ្វីខ្លះខ្ញុំឲ្យប្រិយមិត្តមើល4ចំណុច4ចំណុចព្រាត់ប្រាស់គ្រួសារព្រាត់ប្រាស់គ្រួសារដោយសេចក្តីស្លាប់ដោយសារតែកិច្ចការសង្គមនិងនយោបាយយើងអាសូរថាតើបណ្ឌិតកែមលីដែលស្លាប់ទៅណាតើប្រពន្ធកែមលីនិងហ៊ុនសែនមួយណាមានទុកច្រើនជាងហ៊ុនសែនបងប្អូនបើប្រៀបធៀបទៅអំណាចពេញដៃទ្រព្យសម្បត្តិពេញដៃមែនទេនៅចិត្តចៅនៅចិត្តប្រពន្ធនៅចិត្តម្ដាយក្មេកនៅចិត្តកូនមានអវ័យអវ័យទាំងអស់មានអវ័យអវ័យទាំងអស់លើកលែងតែសេចក្តីស្អប់ខ្ពើមរបស់ប្រជាជនហ៊ុនសែនមានអវ័យអវ័យទាំងអស់ប៉ុន្តែបើយើងប្រៀបធៀបទៅប្រពន្ធកែមលីស្អីក៏អត់មានដែរទើបតែគាត់មកដល់អូស្ត្រាលីណែក្រោយពេលអូស្ត្រាលីគេយកមកទេប្តីគាត់អត់មានអ្វីអ្វីទាំងអស់ដូចហ៊ុនសែនទេគាត់បាត់បង់ប្តីកូនរបស់គាត់ពៅកើតមកអត់ទាំងឃើញមុខឪពុកផងកូនដែលបានកើតតន់ឪពុកនៅរស់សង្រេចណាស់បងប្អូនសង្រេចណាស់អានេះខ្ញុំនិយាយតែពីកែមលីមួយចោះជីវិតជាចោះឈុតវិធីចោះពិសិដ្ឋពីលីកាចុះមន្ត្រីនិងសមាជិកសហជីពប្រធានសហជីពជាច្រើនដែលត្រូវបានគេបាញ់សម្លាប់ចុះអ្នកចាងវាងកសែតអ្នកសរសេរកសែតម្នាក់សិកាកសែតយុវជននៅក្នុងគណៈបកសពនឹងស៊ីដែលត្រូវបានគេបាញ់សម្លាប់តើទំហំនៃការឈឺចាប់នឹងវាធំប៉ុណ្ណាខ្ញុំសង្ឃឹមជឿជាក់ថាសម្ដេចបើបានមើលវីដេអូនេះថ្លឹងថ្លែងអំពីបេះដូងទឹកចិត្តមនោសញ្ចេតនាមនុស្សជាតិមិនមានសម្ដេចទេចេះស្រឡាញ់ម៉ែឪចេះស្រឡាញ់កូនចៅគេក៏ដូចសម្ដេចដែរយើងត្រូវថ្លឹងថ្លែងយ៉ាងហ្នឹងឯងវាមិនមែនខុសគ្នាទេសម្ដេចមានអ្វីអ្វីទាំងអស់ក៏គង់តែសំណោះរឿងចុះតម្រាំគ្នាសំណោះធំប៉ិនភ្នំអត់មានអ្វីអ្វីទាំងអស់ប្តីត្រូវស្លាប់កូនកំព្រាព្រាត់ប្រាស់ត្រូវរត់ចោលស្រុកអានឹងតែខ្ញុំថាព្រាត់ប្រាស់ទី1យើងអត់និយាយពីស្លាប់គ្រោះថ្នាក់ចរាចរណ៍អានឹងធម្មតាមិនមែនស្លាប់រឿងនយោបាយទេយើងអត់និយាយអំពីស្លាប់រឿងគ្រុនពវៀនយើងនិយាយអំពីស្លាប់ដោយសារកិច្ចការសង្គម
ដូចជាវិជាស្លាប់ដោយសារជួយកម្មកោណាដូចឈុតវទីស្លាប់ដោយសារបើកកកាយរឿងការបំផ្លាញព្រៃឈើរបស់អុកញ៉ាណាដែលនៅជុំវិញផ្កាយមាស6និងជាខ្សែស្រឡាយរបស់ហ៊ុនសែនណាអូដូចជាអ្នកកែមលៃស្លាប់ដោយសារវិភាកសង្គមបើកវាំងននសង្គមឲ្យឃើញអំពីរបស់ផ្ដាច់ការជន់ចិត្តខ្មៅពាក់អៅសបើស្លាប់ដោយសារនឹងគឺស្លាប់ដោយសាររបស់ហ៊ុនសែនយើងអត់និយាយអំពីស្លាប់ដោយសារលបែងគ្រោះថ្នាក់ចរាចរណ៍កើតអេតឬក៏ចងកអានឹងអត់ទេរឿងបុគ្គលអាខ្ញុំនិយាយគឺសំដៅទៅលើតំណងទី2ខ្ញុំនិយាយរឿងសាហាវសាហាវណាព្រាត់ប្រាសស្លាប់នេះគឺធ្ងន់ណាស់ប្រិយមិត្តព្រាត់ប្រាសអស់មួយជីវិតបាត់បង់ឪពុកសល់នៅដំបៅនៅក្នុងខួរក្បាលនៃរបបហ៊ុនសែនព្រាត់ប្រាសទី2គឺព្រាត់ប្រាសដោយសារតែជាប់គុករឿងអយុត្តិធម៌តឡាការដីធ្លីសេងវុធីបងប្អូនមើលនៅក្នុងប្រទេសកម្ពុជាយើងតើមានរហូតមកដល់ឥឡូវប្រមាណ100គ្រួសារដែលត្រូវបានគេប្លន់យកដីឈូសផ្ទះចោលហើយមិនតែប៉ុណ្ណោះម្ចាស់ដីម្ចាស់ផ្ទះជាប់គុកយើងមិនបាច់យើងដែលឃើញច្បាស់គឺបង្កក់ហើយនឹងបុរីកិឡាអានឹងយើងឃើញច្បាស់មិនមែនប៉ុណ្ណោះទេទូទាំងប្រទេសកម្ពុជាមានករណីច្រើនណាស់ដែលម្ចាស់ដីម្ចាស់ផ្ទះត្រូវបានគេឈូសត្រូវបានគេវាយបាក់ឆ្អឹងត្រូវបានគេចាប់ដាក់គុកបើនៅបង្កក់សិតតែស្រីស្រីសិតតែម្ដាយដែលមានកូននៅក្នុងបន្ទុកតើឲ្យកូនគាត់ទៅឯណាម្ដាយជាប់គុកឪពុកជាប់គុកដោយសាររឿងកាពះដោយសាររឿងដីធ្លីគ្រាន់តែការរស់នៅត្រូវទៅឈូសដីទៅចាប់ខ្មែរដាក់គុកប៉ុន្តែបែរទៅជាធ្វើបុណ្យកាត់ដី40ហិកតាឲ្យទៅជន់អន្តោប្រវេសខុសច្បាប់យួនសងសាងសងភូមិផ្សារសាលារៀនឲ្យចំណែកខ្មែរយកណែយកឡានទៅឈូសចាប់ម្ចាស់ផ្ទះដាក់គុកកូនប្រត់ប្រាស់ឪពុកប្រត់ប្រាស់ម្ដាយទៅរៀនយ៉ាងម៉េចបើម៉ែនៅក្នុងគុកហ្នឹងឲ្យគ្នាទៅរៀនយ៉ាងម៉េចបើឪនៅក្នុងគុកហ្នឹងហើយដឹកទៅតុលាការគឺសិតចោលពីបទញុះញង់វាយមន្ត្រីរាជការអាគ្នាបាក់ចឹងបាក់ចឹងដូចយាយម៉ាមីយាយម៉ាមីក៏អាយុ80ឆ្នាំហ៎បងប្អូនគេចាប់គាត់កវែងដាក់លើឡានបងប្អូនអាចនៅមានរូបថតហ្នឹងដៃដូចទូងដូចរឹងចឹងអ្នកចាប់ដៃមួយខាងអ្នកចុងជើងចាប់ជើងនោះហើយគេចាប់1 2 3បោះប្រោកទៅលើឡានទៅលើឡានគាត់ពោកក្បាលយាយម៉ាមីក៏អាយុ80ឆ្នាំពោកក្បាលពោកក្បាលហ្នឹងទៅស្អែកឡើងដឹកគាត់ទាំងពោកក្បាលហ្នឹងយកទៅតុលាការគាត់ដើរប៉ាក់ខើចប៉ាក់ខើចហើយចុះបើពួកសន្តិសុខហ្នឹងសិតតែវាយគាត់ដល់កហើយណាទៅដល់តុលាការចោតយាយម៉ាមីពីបាត់បង្ករបស់ស្នាមនិងវាយដំមន្ត្រីរាជការអឺអាមន្ត្រីរាជការរបស់ហ៊ុនសែននឹងលោកឲ្យសិតចងសិតពាក់អាមួកឃ្លុបនឹងដំបងអាបងប្អូនដំបងអាសីប៉ិនផ្លូវបងប្អូនហើយយាយម៉ាមីបងប្អូនអើយខ្ញុំណាខ្ញុំឲ្យខ្ញុំឆោយគាត់វាយផងណា
មនុស្សចាស់អាយុ80ឆ្នាំឯងខ្ញុំឈរកម្លាកញ្ញៅមុតកញ្ចក់ខ្លាចតែគាត់កញ្ញៅមុតមុខណាប៉ុន្តែបាទមកត្រឹមកម្លាំងយាយម៉ាមីនៅបង្កក់បងប្អូនខ្ញុំឈរខ្ញុំអោយយាយម៉ាមីដាល់មកសេរីដាល់បំដាល់ហត់ធ្លាក់អណ្ដាតទិញដាល់ខ្ញុំហត់ដល់ខ្ញុំទិញទឹកកន្លុកឲ្យហូបទៀតខ្ញុំទិញពងទាកូនណាយាយយាយដាល់ខ្ញុំហត់ដល់ខ្ញុំទិញពងទាមានសមត្ថភាពឯណាដែលទៅវាយវងចចកហ៊ុនសែនដែលពាក់មួកឃ្លុបកាន់ដបងអាស័យគ្រប់ដៃគ្នា100នាក់ទៅសែងយាយម៉ាមីមួយឲ្យតឡាការចោតតែគាត់ហ្នឹងនេះបង្ករបបស្នាមលើមន្ត្រីរាជការអើអស់ហើយស្ដាប់ទៅគឺថាមូលណោបបងប្អូនខ្ញុំឈឺចាប់ខ្ញុំនិយាយដល់រឿងចំណុចអញ្ចឹងប្រត់ប្រាស់ទី2នេះគឺប្រត់ប្រាស់រឿងឪពុកម្ដាយជាប់គុកឫសាដីធ្លីចុះហ៊ុនសែនយើងប្រៀបធៀបមើលគ្រូសាគាត់គាត់មានអ្វីអ្វីគ្រប់យ៉ាងគាត់ឈឺចាប់ប្រប៉ុណ្ណឹងលុបកិច្ចប្រជុំចុះតម្រាំគ្រូសាគ្នាដែលជាប់គុកដែលស្លាប់ឯងប្រត់ប្រាស់ទី3គឺប្រត់ប្រាស់នយោបាយនិរទេសខ្លួនដោយសារតែអសន្តិសុខដែលខ្ញុំប្រៀបធៀបទៅដូចរបបប៉ុលពតមនុស្សរត់ដោយសារអសន្តិសុខរត់ទៅខាវីដាងឬក៏រត់ទៅជំរំផ្សេងផ្សេងខ្សែធូរជាដើមឧទាហរណ៍ដូចជាមន្ត្រីគណៈបក្សសង្គ្រោះជាតិដូចសោនតារាអីនេះគឺប្រត់ប្រាស់ដោយសារតែរបបនយោបាយរំលោភសិទ្ធិមនុស្សព្រៃផ្សៃប្រត់ប្រាស់នេះនៅក្នុងនយោបាយនេះនៅក្នុងប្រទេសកម្ពុជារហូតដល់ចិនសុកងេងលុបចោលអាពីថ្ងៃរៀបអាពីពិពាសុកចិត្តលុបចោលថ្ងៃរៀបអាពីពិពាអានេះជាការប្រត់ប្រាស់មួយរធំហ៎បងប្អូនមិនត្រឹមតែប្រត់ឪពុកម្ដាយបងប្អូននេះគឺប្រត់ទាំងអាពីពិពាទៀតប្រត់ទាំងអាពីពិពាទៀតណាគឺគេហៅថាប្រត់ប្រាស់សកម្មជននយោបាយដូចខ្ញុំឯងគឺប្រត់ប្រាស់គ្រូសានៅក្នុងរបបហ៊ុនសែនឲ្យសកម្មជននយោបាយដូចករណីហ៊ុនសែនប្រត់ប្រាស់គ្រូសារត់ទៅស្រុកជួនបងប្អូនយើងរត់ទៅជំរំឥឡូវនេះមកដល់ក្រៅប្រទេសហ្នឹងគឺដោយសារតែនយោបាយស្ថានភាពរំលោភសិទ្ធិមនុស្សខ្លាំងនៅក្នុងប្រទេសកម្ពុជាដែលយើងមិនអាចឲ្យយើងរស់នៅបានបើយើងរស់នៅគឺយើងប្រឈមជាមួយនឹងគុកនិងសេចក្តីស្លាប់គ្រប់ពេលវេលាប្រទេសយើងអត់មានកន្លែងធានាសន្តិសុខសម្រាប់មនុស្សទេបើមិនស្លាប់ឬក៏បើមិនជាប់គុកដោយសារអំពើអយុត្តិធម៌ដោយសារមាត់ហ៊ុនសែនណាក៏ស្លាប់ដោយសារតែគ្រោះថ្នាក់ចរាចរណ៍ឬក៏ស្លាប់ដោយសារជំងឺដោយសារតែជំងឺជាតិគីមីខ្វះអនាម័យស្តង់ដារជីវភាពប្រជាជនក្រីក្រអត់លុយឈឺសុខចិត្តដេកត្រាំត្រៃនៅក្នុងផ្ទះអត់មានជំងឺណាអាចព្យាបាលបានរស់តែក្រុមគ្រួសារហ៊ុនសែនអ្នកមានទៅព្យាបាលនៅក្រៅប្រទេសស្រក់ទឹកភ្នែកបងប្អូនអាប្រត់ប្រាស់ទី4នេះណាវាស្រាលវាអត់ដូចប្រត់ប្រាស់ស្លាប់និងប្រត់ប្រាស់ឪពុកម្ដាយជាប់គុកទេប៉ុន្តែវានៅតែប្រត់ប្រាស់ដដែលមើលដូចសនារាដូចលោកប្រធានសំរងស៊ីដូចអេងចៃអៀងដូចមួសុខហួរដូចចិនសង្ហេងដែលនៅសុកចិត្តលុបចោលអាពីពិពាហ្នឹងអានឹងរបបហ៊ុនសែនប្រត់ប្រាស់ណាប្រត់ប្រាស់ចុងក្រោយគេប្រត់ប្រាស់ទី4គឺអីចំណាក់ស្រុកកម្ពុជាអត់ការងារធ្វើណាអានឹងក៏ចាត់ជាប្រត់ប្រាស់ដែរបងប្អូនខ្មែរយើងរាប់សិបសែនអ្នករត់ទៅប្រទេសថៃរាប់សិបម៉ឺនអ្នកចេញទៅប្រទេសម៉ាឡេស៊ីឥណ្ឌូនេស៊ីកូរ៉េសួរថាតើពួកគេចង់ទេអ្នកខ្លះគេចង់ដោយសារវាបានលុយច្រើនប៉ុន្តែពួកគេមិនចង់អស់មួយជីវិតទេពួកគេគ្រាន់តែចង់ទៅរកលុយមួយរយៈតែប៉ុណ្ណោះ
បើកម្ពុជាមានការងារសំរុំថ្លៃធ្នូគ្មាននរណាគេចង់ទៅចំណាក់ស្រុកទៅឲ្យថៃចាប់ដាក់ឡានទម្លាក់ធ្លាក់ដូចសម្រាមនៅព្រំដែនទេអត់មានទេបងប្អូនអញ្ចឹងប្រពរះទាំង4នេះណាកើតមាននៅក្នុងរបបហ៊ុនសែនដែលមិនកើតមាននៅក្នុងប្រទេសណាទាំងអស់សូម្បីតែប្រទេសយួនណាក៏អត់មានអ្នកប្រពរះស្មើរបបហ៊ុនសែនដែរសូម្បីតែប្រទេសឡាវក៏អត់មានអ្នកប្រពរះស្មើរបបហ៊ុនសែនសូម្បីប្រទេសថៃយើងថាអត់មានអ្នកប្រពរះរបបហ៊ុនសែនប្រពរះសាហាវណាស់ដែលខ្ញុំឆ្លៀតឱកាសយករឿងនេះមកនិយាយដែលយើងចង់ស្ទង់សួរថាតើហ៊ុនសែននឹងចាត់ទុកប្រជាជនកម្ពុជានឹងគឺជាសត្វឆ្កែគឺជាសត្វធៀតគឺជាសត្វគឺជាយ៉ាងម៉េចបានជាសម្ដែងអំពើអមនុស្សធម៌ត្រូវយកមកថ្លឹងថាខ្លួនឯងមានអ្វីអ្វីទាំងអស់មានគ្រួសារមានអីជុំវិញចុះគ្នាព្រាត់ស្លាប់ចុះគ្នាព្រាត់ជាប់គុកចុះគ្នាព្រាត់រត់ចោលស្រុកចុះគ្នាព្រាត់ទៅធ្វើការក្រៅប្រទេសបែកប្រពន្ធកូនដោយសារតែរបបនយោបាយសាហាវយំខ្នងធ្វើឲ្យកម្ពុជាមិនអាចឲ្យពួកយើងរស់នៅបានតែហ៊ុនសែនក៏មិនណាសេវិធីអញ្ចឹងរឿងនេះណាប្រិយមិត្តខ្ញុំជឿថាខ្មែរយើងនឹងមានកម្ដៅនៅក្នុងចិត្តហើយព្រឹត្តិការណ៍នេះយើងអត់អាចចង់ឲ្យកម្ពុជាคลายទៅជាប្រទេសព្រាត់ប្រាសបន្ទាប់ពីរបបប៉ុលពតឯងបើហ៊ុនសែនពិតជាស្អប់ប៉ុលពតពិតជាស្អប់ការព្រាត់ប្រាសពិតជាស្រឡាញ់ក្រុមគ្រួសារពួកម្ដាយមែនមែនធ្វើនយោបាយរំលោភសិទ្ធិមនុស្សពង្រត់ពង្រាស់ក្រុមគ្រួសារខ្មែរទេអានឹងដែលខ្ញុំនិយាយថាជំនន់ណាបងប្អូនមិនមែនទឹកភ្នែកធម្មតាសុផលពៅខ្ញុំដាក់ថាជំនន់ទឹកភ្នែកខ្មែរគ្រួសារខ្មែរនៅក្នុងរបបហ៊ុនសែនឥឡូវបងប្អូនមិនបាច់ជឿសូនារ៉ាទេព្រោះខ្ញុំនិយាយនេះខ្ញុំអត់មានជប់ឯណាខ្ញុំឃើញជាក់ស្ដែងថាបងប្អូនអង្គុយមើលសង្គមយើងបច្ចុប្បន្នណារាប់ចំនួនអ្នកប្រាត់ប្រាស់នៅក្នុងរបបហ៊ុនសែនហ្នឹងបងប្អូនរាប់តែជុំវិញខ្លួនយើងណាម្នាក់ចុះទូទាំងប្រទេសកម្ពុជាវាមានប្រមាណអ្នកទៅអញ្ចឹងបានជាយើងត្រូវតែមិនត្រូវលួងលោមមិនត្រូវទៅកំដរលួងចិត្តជន់ផ្ដាច់ការដើម្បីសុំសេចក្តីសុខផ្ទាល់ខ្លួនទេត្រូវលះបង់ដើម្បីបញ្ចប់របបផ្ដាច់ការទើបប្រទេសយើងសុខសានលែងមានការប្រត់ប្រាស់ដូចរបបបច្ចុប្បន្នណាអញ្ចឹងបានខ្ញុំថាដូចជាទៅត្រឡប់ទៅក្រោយបន្តិចដូចបុសនារាចង់ទៅបើកវត្ថុទៅបើកទូទូសុខខ្មែរទៅបើកនិយាយពីស្អីបើហ៊ុនសែនអនុញ្ញាតវាទាល់តែដើរតាមផ្លូវហ៊ុនសែនបានបើកបានបើខៀវកញ្ញរិទ្ធអនុញ្ញាតវាទាល់តែឯកភាពតាមខៀវកញ្ញរិទ្ធខៀវកញ្ញរិទ្ធគាត់ថាអាស៊ីសេរីចង់បើកវិញទាល់តែឈប់ប្រើពាក្យរបបក្រុងភ្នំពេញណាអាស៊ីសេរីឈប់ប្រើពាក្យទៅនេះខៀវកញ្ញរិទ្ធឲ្យបើកហើយប៉ុន្តែខៀវកញ្ញរិទ្ធទៅបញ្ជាអាស៊ីសេរីអាស៊ីសេរីនឹងស្ដាប់ខៀវកញ្ញរិទ្ធណាខៀវកញ្ញរិទ្ធនឹងឪអាស៊ីសេរីអាស៊ីសេរីគេបើកមិនអាស្រ័យលើពាក្យខៀវកញ្ញរិទ្ធទេអាស្រ័យលើគោលនយោបាយរបស់គេគេចង់ទៅវិញឬអត់បើថាគេអត់ណាយដាក់លក្ខខណ្ឌឲ្យគេគេពួកគេអង្គការចាត់តាំងជុំវិញពិភពលោកនិយាយផ្នែកមួយជាភាសាខ្មែរមែនអញ្ចឹងបងប្អូនទៅអាស៊ីសេរីគេអត់ទៅបើកគេសាហើយយើងមិនសិនជាយើងទៅវាទាល់តែយើងនឹងធ្វើតាមគេបាត់ហើយអើយើងតាមគេគេដែលយកយើងទៅឲ្យទៅកាប់គេគេយកយើងទៅកំដរគេយកយើងទៅលំអងផ្កាតើហើយយើងនិយាយពីស្អីហាណែប្រិយមិត្តបើសូនតារាទៅដល់ស្រុកខ្មែរទីហៅថាខ្ញុំបើកទូរទស្សន៍វិទ្យុគឺខ្ញុំពឹងលើរញ្ញវត្ថុបងប្អូនគ្រប់គ្រងនៅក្រៅប្រទេសដើម្បីជួលការិយាល័យឧបករណ៍សម្ភារៈហិរញ្ញវត្ថុការចំណាយផ្សេងៗនិងបុគ្គលិក
បើសិនជាសូនតារាធ្វើតាមខៀវកញ្ញរិទ្ធធ្វើតាមហ៊ុនសែនហើយបងប្អូននៅក្រៅប្រទេសបិទឈប់ផ្ដល់ជំនួយហិរញ្ញវត្ថុទៅលើប្រព័ន្ធសបផ្សាយតើខ្ញុំបានលុយយ៉ាងណាដំណើរការហើយនិយាយសំនួរលោកសិចងាយងាយណាតើខ្ញុំបានលុយយ៉ាងណាដំណើរការតើយើងដំណើរការធ្វើអីមិនក៏មិននៅច្បាំងជាមួយសហគមន៍អន្តរជាតិដែលគេកំពុងតែសកត់កោទៅណែសំខាន់ណាបងប្អូនណាគណៈបកសង្គ្រោះជាតិក៏ដោយបងប្អូនអង្គការសង្គមស៊ីវិលក៏ដោយណែណាក៏ដោយណាដែលមិនមែនជាហ៊ុនសែនមិនមែនគ្រប់គ្រងរបស់ហ៊ុនសែនណាគឺបងប្អូននៅក្រៅប្រទេសអ្នកជំនួយឧបត្ថម្ភគ្រប់គ្រងទោះជាមួយអឺរ៉ូ1ដុល្លារ2ដុល្លារក៏ដោយអានេះហៅថាប្រភពម្ចាស់ជំនួយម្ចាស់ជំនួយផ្សេងគ្នាដោយហ៊ុនសែនគេមានម្ចាស់ជំនួយផ្លូវការរបស់គេដូចជាធនាគារពិភពលោកដូចជាចិនដូចអីនេះអង្គការសង្គមស៊ីវិលគេមានម្ចាស់ជំនួយរបស់គេដូចជាអីផ្សេងផ្សេងទៅអនិស្សិតគេមានម្ចាស់ជំនួយរបស់គេឧទាហរណ៍ថានៅក្រៅប្រទេសក៏មានដែរមហាសភ័យណាម្នាក់ចង់ឲ្យអាហារូបករណ៍ខ្មែរនឹងអនិស្សិតខ្មែរ100នាក់នៅស្រុកខ្មែរនេះនេះខ្លះឲ្យ10នាក់មករៀននៅអាមេរិកអញ្ចឹងទៅអានឹងសិតតែមានម្ចាស់ជំនួយអញ្ចឹងដូចគ្នាអ្នកធ្វើសកម្មភាពនៅក្នុងប្រទេសកម្ពុជាសិតតែមានម្ចាស់ជំនួយហើយចុះបើសិនជាសូនតារាឧទាហរណ៍ថាមកខ្ញុំទៅស្រុកខ្មែរខ្ញុំធ្វើតាមហ៊ុនសែនខ្ញុំធ្វើតាមគេខ្វាញ់រិទ្ធខ្ញុំឯកភាពតាមគេដើរតាមផ្លូវគេគូហើយបងប្អូននៅស្រុកអត់ផ្ញើលុយទៅផងតែខ្ញុំរៀបចំអានឹងយ៉ាងម៉េចតើអ្នកឯងបានលុយពីណាមកម៉ាស្មោះស្នេហ៍ថៃអូនណាពិសេសអញ្ចឹងប្រេជមិត្តខ្ញុំសូមបញ្ចប់នៅរបៀបវគ្គទី2តែត្រឹមនេះការបកស្រាយប្រធានបទយុវនវិញ្ញាណខណ្ឌសវណ្ណយើងឈានចូលទៅដល់របៀបវគ្គទី3គឺសំនួរចម្លើយនិងបញ្ហាផ្សេងផ្សេងប្រេជមិត្ត Share វីដេអូនេះទៅកាន់ប្រេជមិត្តដទៃទៀតទូរទស្សន៍សូនតារាស្រាតខោជន់បដិការផ្លាស់ប្ដូរផ្នត់កំណត់នៅក្នុងប្រវត្តិសាស្ត្រកម្ពុជារបបព្រាត់ប្រាសជាសេកាដែលមានកម្រិតខ្ពស់ជាងគេបំផុតគឺទី1របបប៉ុលពតទី2របបហ៊ុនសែនណាថោងវត្តារបបហ៊ុនសែននេះគឺជារបបព្រាត់ប្រាសសាហាវព្រៃផ្សៃណាខ្លួនឯងមានអ្វីៗគ្រប់បែបយ៉ាងចេះមានមនោសញ្ចេតនាចំពោះឪពុកម្ដាយក្រុមគ្រួសារចុះចំណែកគ្នាដែលស្លាប់ជាប់គុកដោយសារផ្ទះសម្បែងដេកលីរត់ចោលស្រុកចាកចេញក្រៅប្រទេសនិរទេសនេះសុកចិត្តបែកបាក់ឪពុកម្ដាយលុបចោលឡាពីពីពីលោកប្រធានសមរាស៊ីម្ដាយស្លាប់មិនទៅបានទៅផងតើយើងជឿចាប់ប៉ុណ្ណាទៅប៉ុន្តែហេតុអីបានជាគេយកការឈឺចាប់នោះមិនព្រមឈប់អោនក្បាលលូនក្រោមជើងហ៊ុនសែនអានឹងហើយដែលបងប្អូនយើងត្រូវតែសរសើរដែលបងប្អូនយើងត្រូវតែស្ងើចថាមិនមែនជារឿងធម្មតាទេដែលនៅក្នុងប្រពុតទ្រង់សម្ដែងថាអញ្ចេះលើកដំកើងបុគ្គលគួរលើកដំកើងឡើងឋានសួគ៌ដូចគេចាប់ដាក់លើកដំកើងបុគ្គលគួរតេះឌៀលធ្លាក់នរកដូចគេធាក់ពីក្រោយតេះឌៀលបុគ្គលគួរលើកដំកើងក៏ធ្លាក់នរកដូចគេធាក់ពីក្រោយដែរអញ្ចឹងយើងត្រូវបែងចែកបុគ្គលគួរលើកដំកើងនិងបុគ្គលគួរតេះឌៀលបងប្អូនប្រិយជីវិតមើលបងប្អូនដែលតស៊ូដើម្បីបញ្ចប់របបផ្ដាច់ការពួកគាត់លះបង់ធំណាស់លះបង់ពេលវេលាលះបង់អាយុជីវិតលះបង់ការព្រាត់ប្រាសគ្រួសារអញ្ចឹងបានតែខ្ញុំថាបើប្រៀបធៀបសូនតារាណាជាមួយនឹងហ៊ុនម៉ាណែតខុសគ្នាតែ2ចំណុចទី1សេចក្តីក្លាហានខ្ញុំមានសេចក្តីក្លាហានម្នាក់ឯងចូលរួមជាមួយគណៈបកសង្គ្រោះជាតិចិត្តកូនប្រុសហ៊ានប្រឆាំងអំណាចផ្ដាច់ការស្មើនឹងប៉ុលពតរបបហ៊ុនសែនទី2បើខ្ញុំជាកូនកើតនៅក្នុង
គ្រួសារតកូលហ៊ុនមិនមែនជាកូនកសិករក្រីក្រស្លៀកខោរហែកស្បែកជើងចងដើមចេកទោះជាខ្ញុំខូចខួរក្បាលមកចំហៀងក៏ខ្ញុំពាក់ផ្កាយ4ដែរអញ្ចឹងអត់មានអស្ចារ្យទេអត់មានអស្ចារ្យប្រិយមិត្តភាពអស្ចារ្យបំផុតណាបងប្អូនមិនបាច់មើលទេមើលតែពីរនេះគឺអត់មានអស្ចារ្យណាប្រៀបធៀបជាមួយនឹងយុវជននៅសៀមរាបដែលសុខចិត្តលះបង់លុបចោលថ្ងៃពីរពីរក៏អស្ចារ្យជាងខ្លួនម្ល៉េះដែរគ្មានអានឹងគេហៅថាក្នុងនាមយុវជនម្នាក់មានសេចក្តីក្លាហានហ៊ានប្រឆាំងជាមួយជនផ្ដាច់ការដ៏ខ្លាំងរបស់ហ៊ុនសែនតើហ៊ុនម៉ាណែតដែលហ៊ានប្រឆាំងជាមួយជនផ្ដាច់ការណាកើតមកមានអំណាចខ្លាចចង្រិតហ្នឹងសាក់កើតអំពីឪពុកកើតអំពីផ្ទៃម្ដាយទីណាអានេះគឺជាហេតុផលមួយដែលយើងលើកដំកើងបុគ្គលក៏លើកដំកើងដែលខ្ញុំតែនិយាយថាបើយើងជាគ្នាយើងដូចបាល់ទាត់អត់ខុសទេដូចឪពុកនឹងម្ដាយអត់ខុសបើគ្នាយើងជោគជ័យយើងអូយើងហូយើងហូកញ្ជ្រៀវអបអរសាទរបើគ្នាយើងមិនទាន់ដល់គោលដៅយើងលើកទឹកចិត្តឧបត្ថម្ភគ្រប់គ្រងបើគ្នាយើងដួលយើងលើកគ្នាយើងលៀងលបុះយកទៅពេទ្យជំរុញទឹកចិត្តតស៊ូបន្តប៉ុន្តែបើសិនជាអ្នកនោះអាគ្នាយើងជោគជ័យក៏ខឹងអាគ្នាយើងដើរមិនដល់គោលដៅមិនទាន់ដល់គោលដៅថាបោកអាគ្នាយើងថាពេលដួលងាប់ហើយងាប់អត់ជឿថាបាញ់អានឹងមិនមែនគ្នាយើងទេណាគឺជាទស្សនៈវិលក្បងនឹងជាគ្នារបស់សត្រូវទោះជាមិនមែនសត្រូវជួលក៏បំរើឲ្យសត្រូវទាំងមិនដឹងខ្លួនដែរអមបាទ Andrew Justin និងប្រិយមិត្តបាទដតីទៀតcheck វិរៈយុទ្ធបាទចំនួនពលពតខ្ញុំបែកឪពុកម្ដាយខ្ញុំ3ឆ្នាំទើបជួបគាត់បាទស្រក់ទឹកភ្នែកមានអ្នកខ្លះនិយាយអំពីពលពតស្រក់ទឹកភ្នែកបងប្អូនសូម្បីសម្ដេចតេជោឲ្យតែគាត់និយាយពលពតអំពីគាត់បែកប្រពន្ធហើយនឹងកូនគាត់ស្លាប់គាត់ស្រក់ទឹកភ្នែកយើងបន្តិចទៅដូចគ្នាណាគីម៉ាជុនឲ្យតែនិយាយអំពីរបបហ៊ុនសែនណាស្រក់ទឹកភ្នែកបងប្អូននិយាយពីរបបហ៊ុនសែនគឺស្រក់ទឹកភ្នែកបែកអំពីតាបែកអំពីយាយបែកពីពុកម្ដាយបែកអំពីប្រពន្ធលុបចោលអំពីពីបែកអំពីកូនដូចគ្នាណាឥឡូវហ្នឹងណាបន្ទាប់ពីរបបប៉ុលពតគ្រាន់តែយើងនិយាយអំពីការប្រព្រឹត្តរត់ទៅជំរំអ្នកខ្លះដូចដែលខ្ញុំថាបើនៅក្មេងៗដឹងក្តីដឹងការឈឺចាប់ទេប៉ុន្តែគ្នាដែលដឹងក្តីណាបងប្អូនវេទនាណាតម្រាំចូលដល់ជំរំហើយតម្រាំគ្នាបានមកអាមេរិកបានអីនេះណាហើយរហូតមកដល់ហើយគ្នាអត់ភ្លេចខ្មែរទេអ្នកខ្លះមួយខែមួយឆ្នាំទៅលេងខ្មែរពីរបីដងទៅលេងខ្មែរសិតយកលុយទៅចាយស្រុកខ្មែរបងប្អូនដូចយកលុយទៅតម្លាក់ចោលចឹងណាមិនមាន2000ទៅបានទេសិតយកលុយទៅចាយស្រុកខ្មែរទៅអីហ្នឹងយ៉ាងហើយក៏បងប្អូនយើងផ្ញើលុយទៅចងដៃការដូចខ្ញុំថាចឹងណាហើយបែរទៅជាប្រមាថគ្នាយើងត្រូវនឹកគុណបងប្អូនយើងដែលព្រាត់ប្រាស់ជំនាន់ប៉ុលពតមកដល់អាមេរិកគឺគាត់យកលុយទៅចាយស្រុកខ្មែរគាត់ជួយណារៀបការធានាណាសាច់ញាតិបងប្អូនមានន័យថាគាត់យកលុយទៅគប់ចូលស្រុកខ្មែរវាផ្ទុយពីជនផ្ដាច់ការដែលពុករលួយបូមលុយជាតិយកលុយមកចាយមកទិញផ្ទះមកទិញណាហាងមកផ្ញើធនាគារបរទេសរាប់លានដុល្លារខុសគ្នាណាវាទៅជាអ្នកក្រខ្មែរយើងនៅក្រៅប្រទេសហ្នឹងទៅជួយខ្មែរវិញឯចំណែកអ្នកពួកអ្នកកាន់អំណាចគេបានលុយអំពីពុករលួយហ្នឹងបងប្អូនឃើញគេទិញផ្ទះនៅអាមេរិកទេប្រហែលឃើញគេទិញផ្ទះនៅស្វីសឃើញគេបើកហាងនៅអាមេរិកឯហ្នឹងសិតយកលុយស្រុកខ្មែរមកទេណាឃើញគេមកម្ដងហ្នឹងគេត្រូវចាយលុយអីខ្លះទេយើងអ្នកក្រយកលុយទៅជួយស្រុកឯអ្នកមានកើបលុយជួយស្រុកយកមកដាក់នៅបរទេសដើម3អវ័យបាទ
ម៉ោងប៉ុន្មានហើយលោកគ្រូនៅបារាំងអាសំនួរអត់ប្រយោជន៍សក្រវាអែមមីសអាសក្រវាអែមគាត់តបតទៅណានោះផ្សេងនិយាយបាទអឹមអាបាហុតច័ន្ទសុផលអឺតារបស់ខ្ញុំយួនជាអ្នកអាកបាទហុតច័ន្ទសុផលជួចាប់ណាប្រិយមិត្តបន្តិចទៀតនៅយើងនឹងនិយាយអំពីប្រវត្តិនៅក្នុងរបបហ៊ុនសែនមនុស្សនឹងស្រក់ទឹកភ្នែកទាំងកាលពីរបបហ៊ុនសែនខ្ញុំប្រត់ឪពុកប្រត់ម្ដាយដូចគ្នាអានេះសំបីតែហ៊ុនសែនខ្លួនឯងរំលឹករបបប៉ុលពតណាគឺគាត់ស្រក់ទឹកភ្នែកដូចដែរយើងរំលឹកអំពីរបបហ៊ុនសែននឹងមានអ្នកស្រក់ទឹកភ្នែកអឺរ៉េតគួយលោកគ្រូរឿងដែលហ៊ុនសែនថាម្ដាយគាត់ឈឺនោះមិនមែនជារឿងពិតទេតើនឹងមានខ្ញុំអត់អះអាងទេបាទព្រោះអត់មានការអត់មានប្រភពច្បាស់លាស់ខ្ញុំមិនអះអាងថារឿងម្ដាយគាត់ឈឺនឹងគឺជារឿងคล้ายๆទេខ្ញុំមិនអះអាងទេប៉ុន្តែខ្ញុំអះអាងមុនថាខ្ញុំមើលដឹងហ៊ុនសែនណាអត់ទៅកូរ៉េដែលគេហៅថាមើលសភាពការធ្លុះគឺស្មើនឹងឈ្នះដោយសារខ្ញុំសំអាងលើហេតុផល3យ៉ាងទី1គឺរឿងនៃលុបចោលកិច្ចប្រជុំនៅគណៈរដ្ឋមន្ត្រីទី2រឿងធម្មតាហ៊ុនសែនចេញតាប្រព័ន្ធផ្សព្វផ្សាយទាំងទូរទស្សន៍ទាំង Fresh News ទាំងទំព័រ Facebook ហ៊ុនសែនផុសផុលតែនេះស្ងាត់ឈឹងទី3សកម្មភាពប្រមូលមនុស្សនៅកូរ៉េគ្រាន់តែប្រឆោតប្រឆោតត្រៀមអត់មានការពិតជាក់ស្ដែងខ្ញុំសន្និដ្ឋានថាសម្ដេចអត់ទៅហើយខ្ញុំអត់បានដឹងថាមានហេតុផលអីរឿងម្ដាយគាត់យ៉ាងណាទេមួយទៀតរឿងម្ដាយឈឺសង្គ្រោះបន្ទាន់ប៉ុន្តែបែរជាដាក់រូបកំឡោះកមុំកាលពីនៅក្មេងបង្ហាញអំពីទឹកចិត្តភក្តីភាពស្នេហាសម្ដេចតេជោនិងលោកជំទាវកតិប្រពន្ធដែលធ្វើឲ្យបងប្អូនយើងមួយចំនួនណែអបអសាទរនិងគាំទ្រដោយសារតែបងប្អូនយើងអ្នកខ្លះខមមិនតាមកតបកិច្ចខមមិនស៊ីប្រាក់ខែខមមិនខមមិនឲ្យមេឃើញចិត្តខមមិនដល់ហ៊ុនសែនផុសស្អីទៅស្អីនេះអ្នកខ្លះគ្នាលុញពងគ្នាលុញប្រសិទ្ធគ្នាវិញវាន់ខ្លាចហ៊ុនសែនពេកចង់ស្ដារឡើងវិញអញ្ចឹងទៅឲ្យតែឃើញហ៊ុនសែនផុសរូបនឹងកំហុសមកពីគាត់ផុសរូបប្រពន្ធគាត់ក្មេងក្មេងមានបានអានសារឯណាអានសារសារម្ដាយចូលពេទ្យទេតើដល់តែពេលអញ្ចឹងទៅធ្វើឲ្យយើងសន្និដ្ឋានថាបើសិនជាគាត់ណែម្ដាយរបស់គាត់សង្គ្រោះមិនទាន់មែនខ្វះឯរូបគាត់រូបម្ដាយរបស់គាត់ធ្វើបន់ធ្វើទៀនណែដូចជាម្ដាយរបស់គាត់ដាក់បាតលោកម្ដាយរបស់គាត់ថ្វាយបង្គំព្រះម្ដាយរបស់គាត់ធ្វើសិលម្ដាយរបស់គាត់បីចៅពចៅអាហ្នឹងល្អតើទៅក្តាក់រូបគាត់កាលនៅក្មេងកំឡោះកមុំណែអញ្ចឹងវាបញ្ជាក់ថាទំនងជាហ៊ុនសែនទៅដេកពេទ្យនៅសិង្ហបុរីទេអានេះខ្ញុំនិយាយមានហេតុផលទៅលើតំណឹងនេះប៉ុន្តែបើឲ្យសន្និដ្ឋានថាម្ដាយគាត់ឈឺមិនឈឺអានេះខ្ញុំអត់ដឹងទេព្រោះរូបគាត់បានបង្ហាញគាត់គ្រាន់តែសេណាក៏អាចសេបានដែរបងប្អូនរូបគាត់ក៏អត់បង្ហាញបើសិនជាគាត់ហ៊ានបង្ហាញថាម្ដាយគាត់នៅពេទ្យមែនរូបថតពិតជាក់ស្ដែងអានេះជារឿងមួយវាជាក់ស្ដែងឬក៏ដាក់រូបម្ដាយគាត់ចាស់៣ចៅដាក់បាតលោកអានេះជារឿងមួយប៉ុន្តែអានេះវាអត់ថាឲ្យយើងសន្និដ្ឋានយ៉ាងម៉េចយើងសន្និដ្ឋានយ៉ាងម៉េចបើហ៊ុនសែនធ្វើឲ្យយើងឆ្ងល់បើសាររបស់ហ៊ុនសែនធ្វើឲ្យយើងឆ្ងល់ណាលៀនអូនសាររបស់ហ៊ុនសែនធ្វើឲ្យយើងសង្ស័យយើងមានសិទ្ធិសង្ស័យតើពួកវាអត់ច្បាស់អ្នកឯងមកខឹងអីខ្ញុំបាទដូចសម្ដេចគាត់ទៅខមមិនជាមួយប្រិយមិត្តម្នាក់តែគ្នាផុសរូបបេះដូងតាមបង្ហាញអំពីសេចក្តីស្រឡាញ់គូស្វាមីភរិយាតាមរូបគាត់ណាបានអានសារគាត់សម្ដេចទៅខឹងគាត់ថាណែមើលសួរតអ្នកផុសនឹងអ្នកខមមិននឹងចង់អបអសាទររឿងអីបើម្ដាយខ្ញុំកើតទុកហើយចុះបកកាច់យកមិនក៏សម្ដេចដាក់រូបកំឡោះកំមុំបើម្ដាយកើតទុកខ្ញុំមានដឹងឯណាខ្ញុំឃើញតែរូបខ្ញុំអបអសាទរសម្ដេច
ខ្ញុំម្ដងល្អថាទីខ្លាយទៅជាជនក្បត់ជាតិជាប់គុកដោយសាររឿងស្រឡាញ់សម្ដេចខ្លាំងពេកអានឹងយើងមានសិទ្ធិសង្ស័យអ្នកឯងអាចវិភាគថាមិនក្បាលទេព្រោះរបស់ដែលយើងអត់ឃើញនឹងភ្នែកគាត់តែជាអក្សរណាក៏អាចសរសេរបានដែរប៉ុន្តែបរិភពមុនសន្តរាមែនទេហ៊ុនបោកសែនស្មៅគម្រាមបោកនៅបោកបើយោងតាមរូបមុននេះណាបើកណ្ណាហ៊ុនសែនផុសរូបស្អាតស្អាតវីដេអូស្អាតស្អាតណាគឺគាត់កំពុងតែនៅក្នុងមន្ទីរពេទ្យនិងនៅលើក្រែតាមរូបមុនសន្តរាបុប្ផាខេនីបាទបុប្ផានីខេនបើយកម្ដាយឈឺក្របបាទនឹងយើងអត់ខ្ញុំអត់សន្និដ្ឋាននេះគាត់តែខ្ញុំចូលចិត្តនិយាយអំពីហេតុផលយុត្តិធម៌អត់លៀបព័ន្ធណាទេចឹងមិនថាស្ដាប់សន្តរាកើនបញ្ញាស្ដាប់ធម្មវិសនាកើតខួរក្បាលឌីសស្ដាប់ហ៊ុនសែនកើតរុកចិត្តព្រៃជំនិតខ្ញុំអត់និយាយរឿងដែលអត់ច្បាស់រឿងដែលអត់ជាក់ស្ដែងសូម្បីតែខ្ញុំថាម្ដាយហ៊ុនសែនឈឺពិតប្រាកដក៏ខ្ញុំអត់ច្បាស់ខ្ញុំយងលើអីយងលើអក្សររបស់ហ៊ុនសែនណាបើអត់ឃើញរូបភាពផងរូបភាពគាត់កំឡោះកំបុំនេះប៉ុន្តែនេះក្នុងនាមទឹកចិត្តមនុស្សដូចគ្នាបើសិនជាម្ដាយរបស់គាត់មានទុក្ខសង្គ្រោះមិនទាន់មែនខ្ញុំសូមបួងសួងដល់ទេវតានិងវត្ថុស័ក្តិសិទ្ធិឲ្យគាត់រួចផុតនិងចាប់បានជាសះស្បើយអានេះចាប់បានជាសះស្បើយមកជួបជុំចៅចៅកូនចៅគ្រួសារអានេះជារឿងធម្មតាទេមនុស្សយើងនេះមិនថាខ្មែរមិនថាបរទេសទឹកចិត្តមនុស្សធម៌ទឹកចិត្តមនុស្សជាតិគឺត្រូវតែស្រឡាញ់និងថែរក្សាគ្នាទៅវិញទៅមកប៉ុន្តែបើរឿងថាហ៊ុនសែនគាត់ធ្វើអីផ្សេងទៀតអានឹងខ្ញុំអត់មានអីសន្និដ្ឋាននេះព្រោះសូម្បីតែហ៊ុនសែនខ្លួនឯងក៏មិនច្បាស់ផងអឺអូន Sky Low អូន V បាទគាត់មិនហ៊ានមកទេខ្លាចខ្មាស់គេណោះអានោះទស្សនៈគេអាចយើងសន្និដ្ឋានថាមិនក៏បានដែរព្រោះរឿងអត់ច្បាស់យើងថាមិនក៏បានបងរាកូនពៅចំលោកអ្នកចេះដឹងបាទខ្ញុំដឹងយ៉ាងណាអើអូនពៅខ្ញុំស្មានថាគាត់ផុសបាទអ្នកខ្លះច្រឡំស្មានថាខូបអពីពីថាខំជូនពរដល់តែមើលសាម្ដាយចូលពេទ្យអ៊ីសាអ៊ីស្មី CVP លើពល9វិជ្ជការបែកខ្ទីអស់ហើយបាទសរមរ៉ូបឺតកំណត់ល្អណាស់លោកគ្រូធីតា STK admin ផុសខុសបច្ចេកទេសហ៊ុនសែនធម្មតារាល់ផុសទាំងអស់ត្រូវឆ្លងហ៊ុនសែនមើលមិនអាចចេះថាផុសតែប្រទេសតែប្រដាបានទេទោះបីជាហ៊ុនសែនមិនបានផុសផ្ទាល់ក៏ដោយប៉ុន្តែនៅពេលណាដែល admin ផុសវាតតែទទួលបានការឯកភាពការឯកភាពគឺស្មើនឹងហ៊ុនសែនផុសសក្ការៈអែមបាទគាត់តបទៅអ្នកតន្ត្រីផ្សេងទៀតកៅវណ្ណានិងម៉ាម៉ាខ្មែរអង្គរអឺរូបភាពនិងចំណោះអញ្ចឹងហើយទៅខឹងអីគេអឺ Michael សម្រិតបាទជម្រាបសួរអឺសេងវុធីបាទរិនដាកឹម people never know the truth about the communist leaders but ឌីធីរីអ្នកណាសាងបាបវៃរិះអ្នកនោះគឺអ្នកទទួលការពិតបាទតាមទ្រឹស្ដីកម្មផលអាហ្នឹងគឺមិនអាចប្រកែកបានទេហងសវណ្ណរីបាទអឺគ្រាន់តែខមមិនគ្នាខមមិនឃើញរូបអានីសាលូណា The reason Hun Sen posted the photo with his wife cause he see នេះខ្ញុំនិយាយហើយបាទឲ្យតែកណ្ណាឃើញហ៊ុនសែនផុសរូបស្អាតស្អាតអសំផាន់មានអ្នកស្រាតខោហើយថែមទាំងមានអ្នកដំពងទៀតលើហ៊ុនសែនបាទអរយលៀនរយលៀនក្តីសង្ឃឹមគីមជុនម៉ាបាទប្រិយមិត្តឥឡូវនេះអឺដូចជាអត់មានសំណួរទេខ្ញុំមើលសំណួរចុងក្រោយបាទសំណួរចុងក្រោយបញ្ចប់ការផ្សាយផ្ទាល់នេះតែម្ដងអឺពីរសំណួរទៀតចុះបាទកុំថាសំណួរចុងក្រោយ
អឺសឿមឈុនលៀងណាសឿមឈុនលៀងលោកគ្រូអញ្ចឹងស៊ីណនជាអ្នកដឹកនាំកំពុងតែបែកបាក់គ្នាតើលោកគ្រូមានយោបល់យ៉ាងណាដែរនៅកូរ៉េគ្មានការបែកបាក់ទេមានតែការមិនចុះសម្រុងគ្នាគណៈបក្សសង្គ្រោះជាតិនៅតែមួយដដែលបើនិយាយអំពីការបែកបាក់ឬមិនបែកបាក់តើយើងយកអីមកវាស់អាហ្នឹងខ្ញុំនៅតែសួរដដែលមែនទេពាក្យថាបែកបាក់និយាយអីក៏ដោយត្រូវមានរង្វាស់ត្រូវមានភ័ស្តុតាងបើយើងថានៅកូរ៉េបែកបាក់រឿងអីវាអត់មានវាមានតែមនុស្សអត់ត្រូវគ្នាវាមានតែមនុស្សឆ្លោះគ្នាហើយមនុស្សអត់ត្រូវគ្នាមនុស្សឆ្លោះគ្នានោះបើយើងនៅក្នុងគណៈបកប្រជាជនណាមនុស្សនៅក្នុងក្រសួងមួយបងប្អូនអ្នកណានៅក្នុងគណៈបកប្រជាជនណាគឺមនុស្សខំគ្នាដើមក៏អីដើមអំណែងបើនៅក្នុងស្ថាប័នប៉ូលីសតាហ៊ាន PM ណាគ្រាន់តែនៅក្នុងអង្គភាពមួយនឹងមនុស្សខំគ្នាមនុស្សបែងជើងគ្នាសុកលុយផងទៅមានអាងខ្នងផងទៅខំទៅចាក់គ្នាបិចបាក់ខ្ទេចបងប្អូនអត់តែត្រូវគ្នាទេប៉ុន្តែអានឹងគេហៅថាចំនួនបុគ្គលអារម្មណ៍បុគ្គលគណៈបកប្រជាជនបែកបាក់វាទាល់តែហ៊ុនសែនសអខេងសាយឈុំទាបាញ់ដូចគ្នាដែរគណៈបកសង្គ្រោះជាតិរឿងសូនតារារឿងចឹមស៊ីណនរឿងអាសង្ហាយនឹងអានឹងមិនយំបពាក់ពន់ណាជាមួយគណៈបកសង្គ្រោះជាតិអត់មានពាក់ព័ន្ធបែកបាក់អីទេរឿងបុគ្គលទេគណៈបកសង្គ្រោះជាតិតរកម្មសិក្ខាសមរង្ស៊ីបែកបាក់ចាំមកកន្លែងនឹងបើកម្មសិក្ខាសមរង្ស៊ីតែមួយណារឿងអីផ្សេងផ្សេងតម្រឹមបានទេចាប់មកផ្ទឹមតម្រៀបបានទេបងប្អូនផ្សេងផ្សេងដូចសូនតារាដូចអីទាំងអស់ដូចអ្នកនៅក្រៅប្រទេសអីនេះណាឲ្យតែកម្មសិក្ខាសមរង្ស៊ីតែមួយបាទនេះមានជោគជ័យនៅពេលគណៈបកសង្គ្រោះជាតិដំណើរការថាចាប់តម្រឹមចាប់តម្រៀបបាននេះទាញមកថាដូចតម្រៀបនេះចឹងដូចតម្រៀបម៉ូតូដូចតម្រៀបតែអត់មានបញ្ហាទេអ្នកដែលនិយាយថាសង្គ្រោះជាតិបែកបាក់ណាសង្គ្រោះជាតិអូអីចឹងទៅទៅណាបែកបាក់នឹងអានឹងគឺជាភាសារបស់គណៈបកប្រជាជនដែលគេចង់បានបំផុតណាបើភាសាដូចសូនតារានឹងភាសាគណៈបកសង្គ្រោះជាតិហើយសង្គ្រោះជាតិគ្មានបែកបាក់ទេលកឹកណាកម្មសិការសមរស៊ីនៅតែមួយលកឹកណាកម្មសិក្ខានឹងសមរស៊ីមិនទាន់ប្រកាសចែកលើគ្នារឿងអមីអាថោងរឿងអាចោអាចែមរឿងអីផ្សេងទៀតជារឿងតំណរបកគលបើនិយាយអំពីគណៈបកប្រជាជនមានច្រើនជាងនេះផងកុំទៅយកចាប់ទុកដាក់ណេះកុំទៅយកទុកដាក់ឥឡូវអ្នកឯងមានអីបវាស់វាអត់ឃើញទេហើយយើងទៅខាត់មនុស្សមិនឲ្យឆ្លោះគ្នាហ្មងបើនៅក្នុងសូមែនៅក្នុងក្រុមគ្រួសារបកម្ដាយឪពុកកូននោះឆ្លោះគ្នាដែរហ្នឹងណេះគ្រួសារមានតែបែកបាក់ឯណាអាហ្នឹងគឺយើងកុំយកចាប់ទុកដាក់ឲ្យសោះអ្នកដែលនិយាយថាកូរ៉េបែកបាក់នឹងនាំឲ្យមានការបែកបាក់អ្នកដែលនិយាយថាអាមេរិកបែកបាក់នឹងនាំឲ្យមានការបែកបាក់អ្នកដែលនិយាយថានៅជប៉ុនក្តីនៅអឺរ៉ុបក្តីបែកបាក់អ្នកដែលប្រើសារបែកបាក់គឺជាហ៊ុនសែនពីព្រោះមានតែហ៊ុនសែនទេដែលស្រឡាញ់ការបែកបាក់ហើយគាត់គ្រប់គ្រងអំណាចដោយសារតែយើងបែកបាក់ចុះឥឡូវកម្មសខាសំរស៊ីទី1រឿងផ្សេងទៀតកុំខ្វល់បាទពុនរាយច័ន្ទលោកគ្រូតើហ៊ុនសែនអាស្លាប់អាអទេបាទសម្ដេចហ៊ុនសែនសម្ដេចតេជោយើងអត់ដឹងទេព្រោះឃើញតែគាត់ផុសរូបក្មេងរបស់គាត់រូបគាត់ឥឡូវហ្នឹងគឺគាត់អត់ផងខ្ញុំឲ្យនិយាយថាម៉េចលីយ៉ាបាទអាស៊ីជោហ៊ុនសែនអូគាត់បាទទៅណានោះផ្សេងបាទគាត់តបទៅណាអាហេងមូលីស្រីណាចិនថ្ងៃហ្នឹងបាទដំបូងអត់ឮសំឡេងសោះខានខាត់អស់កន្លះម៉ោងបាទខ្ញុំក៏អត់ដឹងដែរសរុមរូបឺតគ្មានអ្នកបោះឆ្នោតឲ្យជន់ក្បត់ជាតិហ៊ុនសែនបាទសរុបរបិតឃីនៀង exactly កុំទៅចាប់អារម្មណ៍លើកក្រោយអ្នកដែលសួររឿងនៅកូរ៉េបែកបាក់ដាក់តពួកអ្នកសួរនឹងបើអ្នកសួរថ្មីប្រាប់ថាលោកគ្រូខ្ញុំណែអត់បានសួរដែរបានស្ដាប់ទេប៉ុន្តែបើអ្នកបានស្ដាប់សូនតារានិយាយហើយនៅសួររឿងកូរ៉េបែកបាក់ទៀតត្រូវតពួកខ្ញុំថាកឹមសខាសំរងស៊ីតែមួយអានឹងធំជាងគេ
គណៈបតិជនបងប្អូនទីអត់ដឹងណាចូលក្នុងក្រសួងចូលក្នុងអង្គភាពមកបើបងប្អូនអូយនិយាយទៅតាមម្លែងគ្នាបែកបាក់អត់ត្រូវគ្នាទេជួបគ្នាសឹងតែបាញ់គ្នាចោលហ៎ជាងយើងទៀតអាឯងណារឿងបកគលឯសោះត្រូវតែនិយាយរឿងបកគលត្រូវតែនិយាយអត់មាននិយាយរឿងគណៈបកសង្គ្រោះជាតិទេបើរឿងស៊ីណុនទៅនិយាយរឿងស៊ីណុននឹងអាសង្ហាស៊ីណុននឹងអាសង្ហាអត់មាននិយាយថាគណៈបកសង្គ្រោះជាតិនៅកូរ៉េបែកបាក់អេអត់ទេនិយាយថាស៊ីណុននៅអាសង្ហាគឺឆ្លោះគ្នានៅហាងមួយដោយសារតែអាសង្ហានឹងចិត្តឆេវឆាវហើយស៊ីណុននឹងផឹកស្រាអីនៅចិត្តអាសង្ហាលួចប្រកបកាមេរ៉ាហើយមានចេតនាឲ្យអាសង្ហានឹងមកលូឡាដើម្បីយករូបទៅផុសឲ្យគេមើលទៅឃើញវាសាហាវអានឹងយើងអាចនិយាយចឹងបានយើងអាចនិយាយរឿងអាសង្ហានឹងស៊ីណុនប៉ុន្តែបើនិយាយរឿងគណៈបកសង្គ្រោះជាតិនៅកូរ៉េនិយាយបានទេពោះសង្គ្រោះជាតិកម្មសខាសំរងស៊ីតែមួយឲ្យតែកម្មសខាសំស៊ីតែមួយស្អីតម្រៀបតម្រឹមបានទេប៉ុន្តែបើកម្មសខាសំរងស៊ីបែកទេណាចង់ស៊ីណុនហើយនឹងអាសង្ហានឹងថើបគ្នាថើបងាកថើបងាកថើបថាអត់ទៅរួចទេបាទអញ្ចឹងអរគុណប្រិយមិត្តលីលីឆាចុងក្រោយគេចុះបាទ very difficult now to share អូបាទ Facebook ឥឡូវនេះគឺមានបញ្ហាហើយសេវាក៏មានបញ្ហាដែរប្រិយមិត្តមានបងប្អូន CPP មួយចំនួនថាការផ្សាយផ្ទាល់របស់សូនតារាគឺធ្លាក់ចុះអត់មានធ្លាក់ចុះទេនៅតែចន្លោះជា 3. ទៅ 7 បាទហើយម្សិលមិញគឺ 7.5 នៅដដែលហើយ Facebook ជាទូទៅវាឡើងតាមព្រឹត្តិការសំបីតែវត្ថុអាស៊ីសេរីព្រឹត្តិការមុន9វិច្ឆិកាឬថ្ងៃ9វិច្ឆិកាក៏មានអ្នកទស្សនារហូតដល់50អណាយតែធ្លាក់ទេឥឡូវនេះគឺ4 5ដូចគ្នាគឺធម្មតាមនុស្សយើងគឺនៅពេលដែលមានព្រឹត្តិការស្អីក៏ដោយចឹងបានខ្ញុំនិយាយថាមានបងប្អូនយើងថាំងសោនតារាណាទូរទស្សន៍នឹងផ្សាយផ្ទាល់មានតែ5 6ចុចណា5ទៅ8ចុចអានឹងមានអ្នកអស្ចារ្យអាគេអ្នកផ្សាយផ្ទាល់ជេរគ្នាណោះនិយាយអារឿងហែកគេគ្រូសាណោះអ្នកមើលឲ្យ 50k ខ្ញុំថាហ្នឹងបានម្ដងទេវាធ្វើរាល់ថ្ងៃវាមាន2តិចបងប្អូនច្រឡំធ្វើប៉ោតឧទាហរណ៍ថាបង្អាប់អ្នកលក់លេឬក៏បង្អាប់អ្នកលក់ផលិតផលឯងបងប្អូនទៅធ្វើលក់ប៉ោតលក់ឆ្នាំងបែកបាក់លក់កែវលក់ស្បែកជើងចាស់ចាស់ដំបូងមនុស្សក៏ប្លែងសោចមួយថ្ងៃវាឡើងដល់ 50k តិចធ្វើរាល់ថ្ងៃតែ5នាក់អត់មានអ្នកមើលបងវាខុសពីទូរទស្សន៍សូនតារាគឺដួលទូរទស្សន៍គណៈបកប្រជាជនហើយអ្នកមើលរហូតបងប្អូនអត់មានថយទេគាត់ថាវាមានតាមព្រឹត្តិការជាទូទៅទូរទស្សន៍សូនតារាចន្លោះពី3ទៅ7បាទនេះអត់មានអីក្រោមនឹងបើវាក្តៅវាឡើងទៅ7ឡើង10ជាងអញ្ចឹងទៅបើវារឿងថ្ងៃធម្មតាអត់មានព្រឹត្តិការទេវា3ប៉ុន្តែវានៅតែណាអត់មានរាល់ថ្ងៃដូចសូនតារាបងប្អូនយើងអ្នកដែលចង់ល្បីអាញញាមទៅនិយាយបាន 50k ទៅនិយាយឲ្យបាន3ថ្ងៃជាប់គ្នានិយាយទៀតបើនិយាយទៅនិយាយយូរយូរទៅនៅសល់តែ5នាក់បងប្អូនអត់អាចដូចទូរទស្សន៍សូនតារាស្រាត់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់កំណត់ដែលផ្ដួលទូរទស្សន៍គណៈបកប្រជាជន50ប៉ុស្តិ៍ធ្លាក់ចូលទៅក្នុងលូទឹកស្អុយបានឡើយ Peter Swan បាទអញ្ចឹងអរគុណប្រិយមិត្តដែលបានតាមដានទស្សនាការផ្សាយផ្ទាល់នេះតាំងពីដើមរហូតដល់ចប់ Share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀត Olivia Hood ទូរទស្សន៍សូនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះប្រលឹងបុកពាក់បរិខ្មែរស្ទូរស្ដាប់សូនតារាកើនបញ្ញាស្ដាប់ខឹមវាសនាកើតខួរក្បាលឌីសស្ដាប់ហ៊ុនសែនកើតរោគចិត្តទូរទស្សន៍សូនតារាស្រាតខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់កំណត់យើងជួបគ្នាសារជាថ្មីម្ដងទៀតនៅថ្ងៃក្រោយតាមពេលវេលានឹងម៉ោងដដែលសូមអរគុណសូមជម្រាបលារាត្រីសួស្តី